ោញាតញោមបាទញាតញោមស្ដាប់មិនបានចុកចកេះចុកខ្នងឯងចេញទៅក្រៅឲ្យស្រួលចកេះខ្នងឯងចូលមកស្ដាប់ទៀតបើហើយមិញនេះអត្ថន័យសំខាន់បើសិនជាយើងល្បីតែមួយអង្គខ្លាំងតែមួយអង្គដូចទៅសអញ្ចឹងវានៅអត់បានយូរទេដូចទៅសនេះទៅសសាលាឆាន់នេះដែលបើអត់បានចាប់គ្នាជាធ្នឹមជាតំបូលអ្វីទេมันអាចជ្រោកកោនបានទេអញ្ចឹងតើយើងរួមរំគ្នាមែនទេយមបើជីវិតយើងនឹងរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាស្ថិតនៅក្នុងទ្រុងនៃមច្ចរាជជាមួយគ្នាប្រៀបដូចជាត្រីដែលគេដាក់ក្នុងទ្រុងអញ្ចឹងមួយថ្ងៃយកត្រីនេះមួយថ្ងៃយកត្រីនោះទៅសម្លាប់សម្រាប់ជាមហូបយ៉ាងណាមិញជីវិតយើងដូចគ្នាមួយថ្ងៃនៅនេះស្លាប់មួយថ្ងៃនៅនោះស្លាប់ថ្ងៃណាមួយនឹងដល់វេនយើងជាពំខានមិនបាច់យើងខ្លាំងច្បាំងឆ្លោះប្រកែកគ្នាក្នុងទ្រង់នៃមច្ចរាជនឹងទេអត់ប្រយោជន៍ទេញោមអញ្ចឹងយើងត្រូវរួបរួមគ្នាសាមគ្គីគ្នាជាធ្លុងមួយប្រៀបដូចជាខ្សែអំបោះអញ្ចឹងបើយើងមានតែមតស័យយើងមិនអាចចងតម្រៃឲ្យជាប់បានទេតែបើយើងពូនអំបោះជាដុំកភូនមួយប៉ុណ្ណឹងសោសាលាឆាន់នឹងចងតម្រៃជាប់បានតម្រៃគឺរើមិនរួចទេកម្លាំងសាមគ្គីភាពគឺអញ្ចឹងញោមប្រៀបដូចជាដំបូលសាលាឆាន់យើងនេះបើមានដំបូលណាធ្លុះតែមួយនៅអត់សុខទេទឹកភ្លៀងនឹងវានឹងជ្រាបចូលយូរពុកទាំងអស់អញ្ចឹងញោមណាក៏ដោយប្រសងអង្គណាក៏ដោយសិតតែមានសារៈសំខាន់សារៈប្រយោជន៍ទាំងអស់ដោយព្រះអង្គគ្រូសាមជាមានថេរដីកាបំបញ្ញមិញញោមប្រៀបដូចជាដាក់ក្នុងកូនជ្រូកមួយគ្មានអស់ម៉ានទេមិនឲ្យដាក់ច្រើននេះណាមកបន្តិចមកបន្តិចយោមថាក្បួងមកសលឹកញោមគិតមើលហើយប្រមាណញោមមកលៀនសលឹកអីទៅឧទាហរណ៍ថាមកសលឹកមក1000រៀលចុះឧទាហរណ៍ណាហើយចូលបើសិនជាមកលៀនសលឹកប្រមាណញោមមិន1000លៀនអមក1000លៀនច្រើនណាយោម1000លៀនមិនតិចទេតែ100លៀន25000ដុល្លារ1000លៀន25000មានញោមមើលឃើញអាហ្នឹងដោយសារអាមិនតិចមិនតិចយើងគិតថាអីទេវាតិចពេកមិនបាច់ចូលទេចឹងក៏ចម្រើនបើញាតញោមបើឧបត្ថម្ភសមាគមនឹងប្រៀបដូចជាដាក់ក្នុងកូនជ្រូកមួយព្រះអង្គគ្រូណែលឺព្រះអង្គគ្រូណែងពីរឿងដាក់កូនជ្រូកនឹងទេទៅលើថ្ងៃហ្នឹងទេញោមហើយនឹងនិយាយពីរឿងទសនឹងនៅតែម្នាក់ឯងកើតចឹងបានប្រមូលធម្មកថាជាធ្លុងមួយឥឡូវកុំឲ្យខាតពេលហើយកុំឲ្យញាតញោមរងចាំយូរចាំមើលធម្មកថាទាំង4អង្គហ្នឹងអង្គណាសំដែងធម៌អីអង្គណាសំដែងធម៌អីគឺថាស្ដាប់ផ្ទាល់មើលផ្ទាល់នឹងតែព្រោះយ៉ាងណាទេបាទហើយញាតិញោមស្គាល់សមាគមធម្មកថាកម្ពុជាហើយនៅស្គាល់ហើយនៅស្គាល់បាន10នាក់ហ្នឹងបាទសមាគមធម្មកថាកម្ពុជាមានទីស្នាក់ការកណ្ដាលនៅវត្តអណាឡោមកុដិលេខ29បាទអាត្មាទើបតែទៅហើយឃើញជ្រះថ្លាដាក់ផ្លាកមួយនៅមុខគាត់ហ្នឹងសមាគមធម្មកថាកម្ពុជាដល់អាត្មាឡើងចូលទៅទៀតសួរគេនៅណាថានៅលើចូលទៀតបានឃើញយេណូឃើញកាយឡៃមានកញ្ចក់មានអីស៊ីមជ្ឈៈអីចូលទៅជាស្រាប់តែញោមបាននៅប្រជុំមួយថ្ងៃដែរចូលទៅថាជ្រះថ្លាត្រេកអរណាស់បងសមាគមធម្មកថាកម្ពុជាហ្នឹងហើយញាតិញោមចង់ចូលរួមឧបត្ថម្ភអីទៅគាត់29វត្តអណាឡោមហ្នឹងសួរថាអីណាសមាគមធម្មតកម្មជាគេប្រាប់ហើយបើហ្នឹងគេប្រាប់ហើយហើយញាតិញោមមើលលោកប្អូនអេងសវណ្ណប្រចាំងស្លាយពីនិមិត្តសញ្ញាសមាគមធម្មតកម្មជាឲ្យញាតិញោមមើលបន្តិចមើលបើណាញាតិញោមចាំមើលអាត្មាប្រាប់តិចលោកមិនយល់បើបើយល់ញាតិញោមឲ្យយល់វោស្អែកនេះទៅអាមេរិកវិញហើយមិញគេឲ្យ check in ហើយមិនតន់ check in បងបើនេះញាតិញោមឃើញនៅញោមនឹងនិមិត្តអានឹងគេហៅថាអីញាតិញោមគេហៅនិមិត្តសញ្ញាសមាគមធម្មតកម្ពុជាអង់គ្លេសថា logo បាទហ្នឹងហើយ logo ហ្នឹងគឺនិមិត្តសញ្ញាញាតិញោមឃើញនិមិត្តសញ្ញាហ្នឹងណាមាន9យ៉ាងណាញោមបាទមាន9យ៉ាង
នោះអាក្បាច់អាក្បាច់មួយពីលើគេមានថ្មីហ្នឹងអាហ្នឹងគេហៅក្បាលខាតខ្ជាក់ក្បាច់ខំស្គរតំណាងឲ្យភាពរុងរឿងនិងភាពអមតៈនឹងទី1ឯងយំឃើញគឺអាក្បាច់សអីថ្មីសហ្នឹងឯងបើឃើញណាយំបើហើយទី2គឺស្គរស្គរជ័យនឹងតំណាងព្រះសទ្ធំយំព្រះសទ្ធំជាស្គរជ័យព្រះវិន័យជារៀងធំបសោតជាខ្សែរុំព្រះវិធម្មជាស្បែកដាស់នឹងទី2ដល់អាទី3នោះអន្លូងយំឃើញលងស្គរឯងឃើញលងអត់អានឹងតំណាងឲ្យអរិយសច្ចៈធម៌ទាំង4ប្រការអរិយសច្ចជាលងសម្រាប់ទងឮច្បាស់ហ៎ហ្នឹងហើយគឺអន្លូងនឹងទី3ដល់អាទី4សញ្ញាសំលេង4សញ្ញាសំលេង4ហ្នឹងតំណាងឲ្យការផ្សាយចេញនៅអរិយសច្ចៈធម៌ទាំង4ប្រការទៅគ្រប់ទិសធំទាំង4ទី4ដល់ទី5នោះក្បាច់ស្លឹកពូទម្រង់ស្លឹកពូពណ៌លឿងនោះពណ៌លឿងលឿងនឹងទម្រង់ស្លឹកពូញោមបាទនឹងតំណាងឲ្យការត្រាស់ដឹងនៅញ្ញាធម៌ទាំងពួងនឹងតំណាងឲ្យការផ្សាយចេញនៅពុទ្ធសាសនាទៅដែនដីសវណ្ណភូមិមកនឹងទី5ដល់ទី6ក្បាច់កញ្ចាំងតូចតូចជុំវិញហ្នឹងណាញោមអានឹងមាន12តំណាងឲ្យទេសនាគ្រប់ខែទាំង12បាទតំណាងឲ្យខែទាំង12គឺទេសនាគ្រប់ទាំង12ខែខែណាដល់ទេសនាបាទនឹងទី6ដល់ទី7បាទទី7ពណ៌ក្រហមតំណាងឲ្យភាពក្លាហានបាទភាពក្លាហានហ្នឹងទី7ពណ៌ក្រហមគឺថាលះបង់គ្រប់បែបយ៉ាងដើម្បីសមាគមព្រះអង្គគ្រូលោកសំដែងថាមិនបាច់ទុកសមាគមស្មើជីវិតទេស្មើត្រឹមតែកូនដៃមួយទេញោមកូនដៃមួយណាញោមបើយើងមិនប្រយ័ត្នអាចរបេះបើបើកូនដៃមួយទេហ្នឹងទុកត្រឹមហ្នឹងអាហ្នឹងការលះបង់គ្រប់បែបយ៉ាងហ្នឹងទីម៉ានណាញោម7ហើយទី8ពណ៌ខៀវតំណាងឲ្យដែនដីខ្មែរដែលមានសុភ័ណភាពល្អស្រស់បំប្រងមកតំណាងឲ្យព្រះមហាក្សត្រជាតិសាសនាព្រះមហាក្សត្រប្រមុខដឹកនាំមកនឹងគឺពណ៌ខៀវប្រកបដោយទសពិធរាជធម៌នោះឯទី9ពណ៌សតំណាងឲ្យអរិយធម៌ទស្សនវិជ្ជាដ៏រុងរឿងរបស់ខ្មែរយើងញាតិញោមស្គាល់ទេនំនិមិត្តសញ្ញាសមាគម9យ៉ាងហ្នឹងហើយមានបាវចនាទៀតញាតិញោមបាវចនាមើលលោកអូនប្រចាំងបាវចនាញាតិញោមមើលបន្តិចមើលបាវចនាបាបាហ្នឹងប្រែថាមេញោមបាហ្នឹងមិនមែនប្រែថាញាតិញោមលើពាក្យបាឯងដោយបាភ្នំមេភ្នំណាញោមបាបាឯទៀតបាធាយបាធាយហ្នឹងអានោះគេថាបាហ្នឹងឪពុកវិញឯងបាធាយហ្នឹងពុកថយពុកថយក្បីជុលមួយឪពុកហ៎ពុកថយពុកថយបាធាយប៉ុន្តែបាក្នុងនេះប្រែថាមេហ្នឹងគឺមេពាកញោមបាវចនាណាមិនប្រែថាឪពុកពាកទេពួកខ្មែរយើងពីដើមគេឲ្យតម្លៃទៅលើមនុស្សស្រីដែលជាម្ចាស់ប្រទេសពនាងលាវជីកៅមេគេមិនដែរហៅបាតបទេគេហៅតែមេតបគេមិនដែរហៅបាឃុំទេគេហៅមេឃុំគេមិនដែរហៅបាស្រុកគេហៅមេស្រុកអញ្ចឹងអាត្មាប្រែបាប្រែតែមេវាយងទៅតាមពាក្យគេមិនដែរហៅបាឃុំគេហៅមេឃុំហ្នឹងបើនោះញោមសច្ចៈខន្តីកតញ្ញូបាវចនានៃសមាគមធម្មកថាកម្ពុជាមានន័យថាមេពាក្យរបស់សមាគម3ហ្នឹងអញោមគាត់ហ្នឹងញោមចង់ដឹងមេពាករបស់សមាគមយ៉ាងណាធម្មធិខាងស្ដាំអាត្មាមួយអង្គខាងឆ្វេងពីរអង្គល្មម3ហ្នឹងចឹងថ្ងៃនេះសំដែងពីរឿងបាវចនានៃសមាគមធម្មធិកម្ពុជាឥឡូវនេះងាកមកខាងឆ្វេងមុនពងមើលអីគេនឹងដូចជាសកុតសកុំសំរុំហើយនៅដែនដីភាកពាយប់ហ្នឹងញោមស្គាល់ពាយប់ទេពាយប់ហ្នឹងគឺភាកខាងលិចឈៀងខាងជើងគេហៅពាយប់ដល់ភាកខាងលិចឈៀងខាងត្បូងគេហៅនីរដីអាត្មានីរដីបៃលិនណាអានឹងខាងលិចឈៀងខាងត្បូង
nâng nơi khang lách đôi khía bằng là mùi khang tập bông mùi hằng chương mên là chiêu phong khang chương chiêu phong chương một dòng khang tập bông mẹ nè ông chàng là chương nơi phía dốt ông phô vật sách nơi phía niệt đây bằng là lâu nâng ông phô vật sách lên nơi niệt đây ấy nó từ đó phải chăm à mà đấy nó vào liền lên tầm nay nhà nụ quân nên liền ở hay là hai mà nụ quân nên đó là nhẹ liền lên ở hay nhận nhôm tầm liền lên pi ngày nữa bỏ chẳng là lấy ai và ăn khang pi yop và sát sát cần đa cha ô nhôm lời từ tầm man cả lâu mà ta từ tầm mà đón lên màu đó được đo vót ngày cái màu tiên vót này sát nhôm vót lộ sát bỏ hay cà chua đấy chứ đấy là chân mà vẫn chặt đòn màu bình đại tự à chân và từ màu rồi ngay là ấy ấy vọt lục sàn này nhìn nhôm chưa từ mưa miền này na ấy thật sàn miền cà chua miền ấy tự mà chăn non cà chua đó và ở trên ngành miền tây mà hay nâng và xong và tràn hay miền sùn group và cả đó chân bạch từ sao lục rừng đó này sao rừng tha ao sông đây bị biết là sạch chạ rồi ba vị chân an này, sám cung thọ mật thọ cam chi, nó cứ sạch chắc, khăn tay cả tay nhu, lấy võ an kru thọ mi lang ca rao chân sự chun, chia anu bát thiên đầy ti, anu bát thiên đầy ti, anu bát thiên ti mũi, nó chia bát thiên đầy ti, và này sám cung thọ mật thọ cam chi, nó rip rom om pi sạch chắc, tá sạch chắc, nó miền này thầm mạnh, hai ăn thịt bay đi dịch đây. Ở ban bị rúa bọc bay hơi nâng đập ram nơi tì có mọi lư hơi còn mình ở khoa đập ram nơi tì xong mà đặt tên yên môn xong chui mịch lại nè Sông anh mô tình đi ăn sâu ăn vô nè ăn sâu đồng tiền nhận nhôm đồng tiền sông anh mô tình đi nè nâng bàn vô nè nhôm cái này sông lực hạt thả từng thuê nam sắc ca thoại bằng cung bố ជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពការមួយលើសូមថ្វាយអង្គមបងគ្រូវជ្រប្បញ្ញោសន្តិជាព្រះប្រធាននៃសមាគមធម្មកថាកម្ពុជាថ្វាយអង្គមបងគ្រូជួនកក្តាព្រះអនុប្រធានទី2នៃសមាគមបងគ្រូផិនវុធីព្រះប្រធានផ្នែកហិរញ្ញិកនិងថ្វាយអង្គមបងគ្រូពោពិសិដ្ឋព្រះប្រធានផ្នែក ផ្សព្វផ្សាយនៃសមាគមធម្មកថាកម្ពុជាសូមថ្លែងគុំព្រះប្រធានអនុប្រធានសមាជិកសមាជិកាគ្រប់អង្គគ្រប់គ្នាទាំងអស់នៃសមាគមធម្មកថាទាំងមូលសូមចម្រើនពរញាតិញោមបាទសពបាសិកាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់បានជើញចូលរួមនៅក្នុងថ្ងៃនេះនៃនាវត្តឋាននរមនីរាមឋិតនៅទីក្រុងភ្នំពេញ ប្រព្រឹត្តទៅនៅថ្ងៃនេះថ្ងៃអាទិត្យដើម្បីកើតខែចេស្ឆ្នាំចោលសង្ឃរដ្ឋសាស្ត្រពុទ្ធសករាជ2567ត្រឹមថ្ងៃទី27ខែឧសភាឆ្នាំ2018ខ្ញុំប្រកាសអាត្មាមានសេចក្តីត្រេកអរជ្រះថ្លានិងព្រះវត្តមាននិងវត្តមានរបស់ប្រការណាព្រះអង្គគ្រូ គ្រប់អង្គនិងពុទ្ធបរិស័ទគ្រប់រូបដែលបានជើញចូលរួមយ៉ាងច្រើនកុសកលហើយពេលវេលាតែ 15 នាទីផងហើយក្វេកវោខ្សែក្បាត់យូរពេកខ្លាចអស់ហ្មងអញ្ចឹងបន្តខ្លឹមសារពធម៌តែម្ដងហើយញាតិញោមក៏បានដឹងព័ត៌មានខ្លះៗក្រោយពីបានស្ដាប់ដីកាដល់ថ្លៃថ្លារបស់ព្រះអង្គគ្រូវជ្រប្បញ្ញោសន្តិជានិងព្រះអង្គគ្រូ
ពិសេសដែលបានលើកឡើងមុននេះញាតិញោមត្រេកអររីករាយទេបើឃើញការរួបរួមរបស់ព្រះធម្មកថាបែបនេះញោមសប្បាយចិត្តទេញោមសប្បាយចិត្តមែនទែនហើយបើដំណើរបេសកកម្មដែលប្រព្រឹត្តទៅត្រូវការការចូលរួមដោយតែព្រះអង្គគ្រូលើកឡើងថាហើយណាស់ក៏ដាក់ក្នុងកូនជ្រូកតិចព្រមទេញោមព្រមណាស់អញ្ចឹងទៅវិញទិញកូនជ្រូកអ្នកមួយអ្នកមួយអឺមួយខែញាត់1000ខ្មែរក៏បានដែរអឺព្រះអង្គគ្រូមិនប្រាប់តម្លៃប៉ុន្តែអាឧទាហរណ៍ញោមខ្លះមួយថ្ងៃគុយទាវយ៉ាងណាក៏អស់មួយចានណាស់មួយចានមិន1000ខ្មែរទេមែនទេញោមបានប្រហែលគុយទាវញោមមួយពេលពេលព្រឹកផង1000ខ្មែរហ្នឹងអញ្ចឹងអាគិតថាអឺតលតែយល់ហើយបានអាចធ្វើទៅបានអញ្ចឹងអាគិតថាដំណើរនៃការអឺផ្សព្វផ្សាយសមាគមធម្មវិទ្យាកម្ពុជារបស់យើងនឹងអាចញាតិញោមពុទ្ធបរិស័ទបន្តតាមដាននឹងមើលហើយនឹងមានការចូលរួមហើយសូមបញ្ជាក់ដែរថាសមាគមនេះមិនមែនពាក់ព័ន្ធនយោបាយទេគឺផ្ដោតទៅលើតែវិស័យពុទ្ធសាសនានិងសង្គមក្នុងគោលបំណងរួបរួមធម្មកថាឲ្យរួមគ្នាហើយផ្សព្វផ្សាយនៅពលលឺធម៌ពុទ្ធឲ្យធ្វើម៉េចផ្សព្វផ្សាយដល់មហាជនជាពិសេសគឺពុទ្ធបរិស័ទខ្មែរយើងដូចយើងដឹងហើយថាពលលឺតិចអឺទីងងឹតក៏បាត់ទៅតិចដែរប៉ុន្តែបើពលលឺនឹងធំទីងងឹតក៏កាន់តែបាត់ទៅមានទំហំធំឧទាហរណ៍ថាញោមនៅក្នុងផ្ទះរបស់ញោមដាច់ភ្លើងអគ្គិសនីពេលរាត្រីញោមសម័យមើលពេលនោះងងឹតទេប៉ុន្តែបើមានភ្លើងតែមួយដួងដូចភ្លើងទៀនមួយដើមនៅមុខក្រែអាត្មានឹងដុតភ្លឺញោមគិតថាភ្លឺបានខ្លះមែនទេញោមមិនភ្លឺទាំងអស់ទេចុះបើឧទាហរណ៍ថាពលឺនោះវាច្រើនពលឺពូលម៉ែត្រឬក៏ពលឺភ្លើងទៀនប៉ុន្តែវាច្រើនដួងពេញផ្ទះញោមពលឺនឹងធំទេញោមអញ្ចឹងមានន័យថាពលឺតិចភាពងងឹតវាបាត់ទៅតិចតែបើពលឺនឹងវាចូលទៅខ្លាំងភាពងងឹតក៏វាបាត់ទៅអស់ខ្លាំងតាមពលឺនោះដែរមែនឬមែនយ៉ាងនោះយ៉ាងណាដំណើរនៃសមាគមធម្មកថាកម្ពុជាក៏ដូច្នោះដែរកាលណាបើពុទ្ធបរិស័ទមានការយល់ដឹងច្រើនអាត្មាគិតថាទំហំនៃការរីចម្រើននៃសមាគមរបស់ពុទ្ធបរិស័ទការយល់ដឹងផ្នែកចំណេះដឹងផ្នែកពុទ្ធសាសនាក៏កាន់តែភ្លឺស្វាងឡើងតិចដំតិចម្ដងដូច្នេះការដែលយើងរួមចំណែកដើម្បីឲ្យដំណើរការសមាគមនេះប្រព្រឹត្តទៅបានតាល់តែមានការលះបង់ជាមួយគ្នានឹងការលះបង់តាល់តែមានឆន្ទៈមិនមែនប្រែថាតេឆន្ទទេគឺប្រែថាពេញចិត្តក្នុងការងារចូលរួមនោះឯងដាប់តើនេះញោមប៉ុន្តែក៏អាចប្រែថាតេឆន្ទដែរប្រសិនបើអ្នកនោះគិតតាពីផលប្រយោជន៍ផ្ទាល់ខ្លួនហៅថាអាត្មានេះអាត្មានិយមប៉ុន្តែប្រសិនបើក្នុងលទឹកណាដែលពាក្យនេះប្រែថាពេញចិត្តរួមចំណែកក្នុងការអភិវឌ្ឍទាំងពុទ្ធសាសនាទាំងសង្គមជាតិនោះពាក្យថាឆន្ទៈប្រែថាពេញចិត្តក្នុងការងារប៉ុន្តែផ្ទុយទៅវិញបើអ្នកនោះគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនពាក្យថាឆន្ទៈប្រែពិតណាស់និងប្រែថាតេឆន្ទដូច្នេះសង្គមមួយនេះគឺសម្បូរតែរឿងតេឆន្ទបានជាប្រទេសរបស់យើងមិនទាន់មានភាពរីកចម្រើនគួរឲ្យកត់សម្គាល់បានជាពិសេសគឺព្រះពុទ្ធសាសនារបស់យើងបច្ចុប្បន្នភាពនេះយើងឃើញថាព្រះសង្ឃនៅតែមានតួនាទីសំខាន់ប្រព្រឹត្តទៅដើម្បីជ្រុំជ្រែងឲ្យដំណើរការនៃការអភិវឌ្ឍផ្នែកពុទ្ធចក្រប្រព្រឹត្តទៅបានល្អអាត្មាសូមរំលឹកមុននឹងឈានដល់ពាក្យថាសច្ចៈអាត្មាសូមរំលឹកបន្តិចអំពីប្រវត្តិសាស្ត្រខ្មែរយើងមិនមែនជារឿងចៃដន្យទេនេះគឺជាស្លាកស្នាមដែលបានកើតឡើងហើយនៅក្នុងស្រុករបស់យើង
ជ្រួយសុវណ្ណភូមិតាមបែបប្រវត្តិសាស្ត្រពុទ្ធសាសនាយើងឃើញថាធ្លាប់មានព្រះថេរៈ២អង្គលោកមុនមកក្នុងពុទ្ធសតវត្សទី3ពនាមអីញាតិញោមមានចាំដែរសោណត្តថេរៈនិងឧត្តរថេរៈថេរៈ២អង្គនេះពេលដែលមកកាន់ជ្រួយសុវណ្ណភូមិតំបន់ជ្រួយសុវណ្ណភូមិនេះគឺសម្បូរទៅដោយខ្មោចខ្មោចអរៈទឹកខ្មោចអរៈទឹកអមនុស្សកាចកាចហើយធ្វើបាបប្រជាប្រដ្ឋធ្វើបាបមនុស្សនៅដែនដីជ្រួយសុវណ្ណភូមិនេះពេលនោះក្រោយពីតតយៈសង្គេយនីបានបញ្ជូនព្រះថេរៈ២អង្គនឹងមកជួយជួយលោកមកជួយប្រជាប្រដ្ឋដូច្នេះយើងឃើញថាតាមបែបប្រវត្តិសាស្ត្រពុទ្ធសាសនាមិនមែនជារឿងចៃដន្យទេព្រះសង្ឃនៅតែមានតួនាទីយ៉ាងសំខាន់ដដែលដើម្បីជួយសង្គមជាតិរបស់យើងក្រោយមកទៀតសម័យមុនអង្គរក្រោយអង្គរយើងឃើញថាមានការរួមចំណែកផ្នែកសាសនាទៅបីក្នុងកលតិសៈខ្លះប្រទេសកម្ពុជាយើងរាប់អានពុទ្ធសាសនាមហាយានពេលខ្លះរាប់អានថេរវាទហីនយានក៏ប៉ុន្តែក្នុងនោះយើងឃើញថាពុទ្ធសាសនានៅតែមានតួនាទីសំខាន់ជាពិសេសព្រះសង្ឃអញ្ចឹងបានឃើញប្រាង្គប្រាសាទក្នុងរជ្ជកាលបរិជាអង្គខ្លះយើងឃើញមានដាក់ពុទ្ធបដិមាប្រាសាទខ្លះឃើញកូនវិចិត្រដីនៅខាងក្នុងស្អីស្អីហ្នឹងគឺសុទ្ធតែជាផ្នែកនៃការពាក់ព័ន្ធទៅនឹងពុទ្ធសាសនាទាំងអស់ក្រោយមកទៀតសម័យបារាំងយើងឃើញថាប្រទេសកម្ពុជាយើងពេលដែលនៅក្រោមអាណានិគមបារាំងគឺប្រសង់យើងលំបាកខ្លាំងមែនទែនហើយត្រូវរងការរើបម្រាស់អញ្ចឹងហើយបានខ្មែរយើងថាទីណាមានការគៀបសង្កត់ទីនោះត្រូវតែមានការរើបម្រាស់ឃើញថាពេលដែលស្រុកខ្មែរយើងនៅក្រោមអាណានិគមរបស់បារាំងប្រសង់ខ្មែរយើងមានអាចារ្យហែមជាវជាដើមលោករើបម្រាស់ខ្លាំងមែនទែនដើម្បីឲ្យប្រទេសកម្ពុជាយើងមានអសរសាសឡើងវិញហើយមានសេរីភាពមានសិទ្ធិពេញលេញឡើងវិញហូរហែរហូតមករហូតមកដល់បច្ចុប្បន្នភាពនេះយើងឃើញថាប្រសង់ដោយសមាគមធម្មកថាកម្ពុជារបស់យើងក៏កំពុងតែមានការបំពេញកាតព្វកិច្ចនឹងទួលនីតិធ្វើយ៉ាងម៉េចដើម្បីឲ្យពុទ្ធសាសនានៅប្រទេសកម្ពុជារបស់យើងនេះមានការរីកចម្រើនគណៈហើយបច្ចុប្បន្ននេះយើងឃើញហើយទោះបីព្រះអង្គគ្រូនៅប្រទេសអូស្ត្រាលីព្រះអង្គគ្រូប៊ូពិសិដ្ឋនៅសហរដ្ឋអាមេរិកខ្ញុំប្រកាសណានៅទិសពីយប់នៃព្រះរាជាណាចក្រកម្ពុជាក៏មូលដ្ឋាននោះខំប្រឹងដែរដូចចាំកូន180អង្គហើយសំងៃកូនហ្នឹងហើយហ្នឹងហើយហើយទូចញាតិញោមធំធំមិនច្រើនទេតែភាកច្រើនទូច6អង្គ6ឆ្នាំ7ឆ្នាំ8 9 10 12 13សបូរច្រើនហើយពេលខ្លះទៅក៏លោមដោយព្រះអង្គគ្រូភិនវុទ្ធីព្រះអង្គគ្រូជួនកកដាលោកច្រើនជាងអាត្មាប៉ុន្តែរបៀបលួងលោមដូចគ្នាបើថាយំខ្លាំងឲ្យស្គាល់ក្របពីរក្របច្បាប់យំហើយនៃតូចអត់គុំយើងទៀតបងហើយនឹងឲ្យលពឹសមែនតែនដូចថ្មនិយាយខាងដើមអញ្ចឹងតែបាត់ហ្នឹងទៅរោនៅស្រះទឹកឃើញពងចាប់ត្រីណែហើយយើងតាមតន់ថាចាប់យកទៅលេងនៅស្រះធំហើយថ្មថាងនេះតន់បើអត់ទៅសុខកាច់កត្រីងាប់អស់ហ្នឹងហើយអញ្ចឹងបានឃើញថាបច្ចុប្បន្ននេះយើងកំពុងតែបដោះបដាអាថ្មគិតថាអ្វីៗអត់ទៀងទេទាំងពុទ្ធចក្រទាំងអាណាចក្រវាមានការប្រែប្រួលដូច្នេះសមាគមរបស់យើងក៏ដូចគ្នាយើងត្រូវមានការបណ្ដោះអ្នកបន្តវេនការបណ្ដោះអ្នកបន្តវេនគឺតាមរយៈការអប់រំវិស័យអប់រំជាវិស័យស្នូលដើម្បីមានការអភិវឌ្ឍប្រទេសជាតិក្តីពុទ្ធសាសនាក្តីគឺត្រូវទៅដើរក្នុងជួរគោលជំហរ2យ៉ាងទី1គឺវិស័យអប់រំនេះជាវិស័យសំខាន់មែនទែនហើយមួយទៀតវិស័យសុខាភិបាលគឺពាក់ព័ន្ធនឹងការថែទាំសុខភាពចឹងហើយបានឃើញពុទ្ធបរិស័ទមានការយកចិត្តទុកដាក់ជួយទំនុកបំរុងព្រះសង្ឃសាមណេរតូចៗអាត្មារំភើបចិត្តណាស់ពីព្រោះកូននេនខ្លះជាកូនកំព្រាឪពុកម្ដាយបើនៅតំបន់អាត្មាគាត់ចំណាក់ស្រុកទៅស្រុកថៃអស់ដល់អញ្ចឹងមួយឆ្នាំទល់មួយឆ្នាំមកភូមិស្រុកបានតែម្ដងទេមកលេងលកូនដូច្នេះវ័យៗគឺគួរលើចាំវត្តការនឹងឯងអ្នកមើលការខុសត្រូវអញ្ចឹងអាត្មាគិតថា
ការរួមចំណែកនេះគឺស្ថិតនៅក្នុងសកម្មភាពបច្ចុប្បន្នដែលប្រសងខ្មែរយើងដែលអាត្មាថាកំពុងតែមានតួនាទីសំខាន់ទាំងវត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជារបស់យើងក៏ចឹងដែរក្នុងមួយអង្គគឺយ៉ាងហោចណាស់ក៏មានកូន50 40រហូតដល់100អង្គនេះគឺជាការរួមចំណែកដែលអាត្មាចង់និយាយថាព្រះសង្ឃគឺនៅតែមានតួនាទីយ៉ាងសំខាន់ដដែលដើម្បីអភិវឌ្ឍរួមចំណែកក្នុងសង្គមរបស់យើងសូមអនុមោទនាណានឹងបាត់ដើមចង់អស់កន្លះចង់អស់15ទីសូម5ទីទៀតទេសរឿងសច្ចៈហ្នឹងហើយពូអត់ទាន់បានចូលប្រធានបទផងហ្នឹងហើយអត់អីខ្ញុំណាតិចទៀតដល់5នាទីទៀតអញ្ចឹងតាវចនាដោយព្រះអង្គគ្រូបុព្វសិទ្ធបានលើកឡើងហើយថាមាន3ទី1ញោមទី1សច្ចៈទី2ខន្តីទី3កតញ្ញូក្នុង3ចំណុចនេះគឺយើងដកពីត្រៃគោធរត្រៃ3គោដាក់នឹងប្រែកំពូលកំពូលធរ3ហ្នឹងគឺសច្ចៈខន្តីកតញ្ញូនេះឯងដើម្បីជាបាវចនាសម្រាប់និមិត្តរូបជាការកត់សម្គាល់ដើម្បីឲ្យពុទ្ធបរិស័ទបានដឹងថាសមាគមរបស់យើងគឺមានធរ3ហ្នឹងគណៈមានធម៌3ហ្នឹងសច្ចៈប្រែថាម៉េចញោមសច្ចៈមិនមែនប្រែថាចាក់សាច់ទេប្រែថាទឹកប្រកបទៀងត្រង់ច្បាស់លាស់នឹងពាក្យថាសច្ចៈបើនិយាយឲ្យជ្រៅក្នុងន័យធម៌អរិយសច្ចៈគឺទឹកនៅក្នុងសេចក្តីទុក្ខទឹកនៅក្នុងហេតុដែលនាំឲ្យកើតទុក្ខទឹកនៅក្នុងការរំលត់ទុក្ខទឹកនៅក្នុងការដែលជាហេតុនាំឲ្យរំលត់ទុក្ខដែលហៅថាទុក្ខៈអរិយសច្ចទុក្ខៈសមុទយៈអរិយសច្ចទុក្ខៈនិរោធគាមនីបដិបត្តិទុក្ខៈនិរោធអរិយសច្ចទុក្ខៈនិរោធគាមនីបដិបត្តិអរិយសច្ចអញ្ចឹងសច្ចៈនៅក្នុងពុទ្ធសាសនាមានមែនញោម4នៃសាស្ត្រថ្មបង្ហាញដៃណា4ហ្នឹងហើយអូឆ្លាតអូឆ្លាតតាមពិតឲ្យព្រីយ៉ងហើយសច្ចមាន4នៅក្នុងសច្ចៈនេះពីរោះពិសដាប៉ុន្តែมันមានឱកាសมันមានពេលវេលាអត្ថាធិប្បាយអីទេប៉ុន្តែនិយាយយ៉ាងសាមញ្ញថាអ្វីក៏ដោយបើมันមានភាពច្បាស់លាស់គឺគ្មានការជឿជាក់ទេមែនឬមែនយានញោមអ្វីអ្វីថ្មជាបទពិសោធន៍ដូចថ្មដឹកនាំវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ពេលដែលថ្មមកពីស្រីលង្កាវិញរយៈពេលតែ4ឆ្នាំកន្លះទេពេលទៅដំបូងជាវាលរហោឋានវាលស្រែធ្នូខ្មោចកន្លែងគេកប់ខ្មោចវាលស្រែអីចឹងប៉ុន្តែដល់ពេលយើងដឹកនាំវិស័យអប់រំក៏យើងដើរវិស័យកសាងហេដ្ឋារចនាសម្ព័ន្ធក៏យើងដើរទន្ទឹមគ្នាបងកសាងទាំងធនធានកសាងទាំងលោកហើយក្នុងបេះដូងអាត្មាក្នុងចិត្តគំនិតអាត្មាស្មានគិតថាបើកសាងវត្តឲ្យទៅជាវត្តពិតប្រាកដបើកសាងលោកឲ្យទៅជាលោកពិតប្រាកដបើកសាងមនុស្សឲ្យទៅជាមនុស្សពិតប្រាកដចឹងហើយបានថ្មរយៈពេលតែ4ឆ្នាំកន្លះហ្នឹងគឺយើងមានកត់មានព្រះវិហារមិនតាន់ហើយប៉ុន្តែយើងការរៀបចំទីធ្លាបឋានអីហ្នឹងសំរុំដោយព្រះអង្គគ្រូបុព្វសិទ្ធលើកឡើងចឹងថាអាចទទួលយកបានដោយសារយើងរៀបចំរយៈពេលប៉ុណ្ណឹងដោយសារអីដែលញាតិញោមសម្រុកទៅមែនទែនទៅពុទ្ធបរិស័ទនៅក្រៅប្រទេសតិចតួចទេភាគច្រើននៃការចូលរួមគឺពុទ្ធបរិស័ទក្នុងស្រុកហើយជាពិសេសគឺរាជធានីភ្នំពេញហើយនិងខេត្តបន្ទាយមានជ័យរបស់យើងនោះគឺមានការចូលរួមយ៉ាងសស្រាក់ឧទាហរណ៍ថាលោកដឹកនាំធ្វើលបងវត្តឃើញលបងលោកដឹកនាំធ្វើស្រះឃើញស្រះលោកដឹកនាំធ្វើកត់ឃើញកត់លោកដឹកនាំធ្វើសាលាបាលីឃើញសាលាបាលីដឹកនាំចាក់បេតុងឃើញផ្លូវបេតុងតែអញ្ចឹងជំនឿធ្វើឲ្យមានការជឿជាក់ដោយសារវាច្បាស់លាស់តែបើដាក់ទៅស្ងាត់ប្រហែលជាបានតែម្ដងទេមែនឬមែនយ៉ាងញោមប៉ុន្តែដល់ពេលដាក់ទៅឃើញសមិទ្ធផលដូចអញ្ចឹងហើយបានវត្តក្បែរនោះមានវត្តមួយនោះធ្វើព្រះវិហាររយៈពេល12ឆ្នាំបានហើយអញ្ចឹងរហូតដល់ក្មេងខ្វែលគោវាដើរទៅវាលស្រែវាបង្កើតក្រុមមួយក្រុមនោះស្រែកថាសូមអនុមោទនាមកក្រុមទៀតស្រែកថាបានប្រាក់ចៃគ្នាពហិមិនហើយដល់អញ្ចឹងមួយថ្ងៃវាទៅខ្វៀលគោវាស្រែកតែពាក្យហ្នឹងហើយ
mà cầm tha xôm à đâu mô thế này mà cầm thiệt ban prạ chay cái này phải hiền mình hay chẳng tới vui vui tới có lưu đo cái nạ cầm mà cà chà vọt chẳng có chập đầm mặt mềm tới có cài prai già bớt mình vui và mát hiền nắng hơi từ chẳng ní à thay chọn gì thà sạch chạ nó cứ bị to tập bịch bạc cát ban tầm na ca cột giang tiếng chiết tiếng phổ phật sát na nâng miền ca chưa chia tất cả nam miền ca chưa chia phía lụt lo ri chấm rán còn lớn tất tạm nâng đài giang nam mấy sa mạc công bạc dương còn chẳng đấy cứ tiêm tiêm cho ba lo tiêm tiêm bất bạc cát tiếng ca đôi mảnh quân cha bằng hàm hi ban an nơi được bài ca phần này hệ rằng bạch thổ khơi tham miền khai miền khai miền cho miền hay trầm trầu miền chấm nai miền chấm nâu ấy chẳng tới thưa ai phật bảo sát cát miền ca chưa chia ta miền ca chưa chia ta với những cát mùa hay cho rùm chia sma chỉ cá hay nâng miền ca tinh côn chụp nếu mùi mùi nhọt nâng đời xã ấy đời xã miền ca chưa chia thì ai sống an nam mô tịnh niệm cái này đời xã về liệt bản năng khai nhầm và khán hát cho rùm bản năng sống bản chọc bản này sống bản to đời bọn guru ông ná bản to khăn tay là khăn tay cả tài nhũ cầu kề khi nào xong rồi tận địa ông guru chuẩn cả đa hà nội thiên tỷ pi này sẽ mà công tham thực cam và chia xong rồi tận địa môn thiên xong á nụ mô tệ ni cảm tân bồ rùa hay nhung bồ rùa tham mạnh mạnh tha sạch chạ chạy bàn sạch chạ mùi bòi môn nâng chăn tệ hơi nâng tệ chăn bì bày chè chả nà chăn tệ mình nên chia vây để dương trâu thư tì tay chia vây để dương bình chất nâng phơ cả hai chăn tệ đôi mà sạp thoa thằng ngày nâng ạ ăn miên nền nam bà khó mấy mê nế nâng ngay cái hai chăn tệ ạ hay bà châu ô bà thâm sa ma cung ấy con chụp mà khai mà bón này còn miền này nào bà khom nâng hai chăn tệ tại bà lô bà khom ăn bên chăn tệ tệ bà nâng tệ chăn mình tệ tệ đầm bày chăn chân có mọi khát bế vì lìa kriên ní mà ông pram hơi khóa bày nâng tì mà ông pram chân bài phẹ nhẹ nệt tra mờ màu đầy côn tẹ vàn ta màu bị Australia sát nà nhôm to thầm tay sọ cập phiên mình sâu là o bắt là o đài ông lê thà it happened for good reason miền này thà việc cá tầm rạp là o đò bê chư chư kê chư dân hoa sở VIP bò chư sả tờ ấy lâu yô thú sân ba nạt màm đài hình chí hít lại bê đó lúc chưa gì cái mình ấy nhìn nhôm phê và kênh là nâng thờ cá sầm rạp hết đây là o tay nhôm cái nào ở đây là cá chân I am sorry I don't smoke bỏ chân à là này cũng hơi khát phê và kênh và đây chạy và con thòm mẹ bria mẹn và đây chạy con này bria nhôm bria thòm mẹ với chia chun cả cả đà và rìa chia cả nạ thả nạ cất dù chia à kia này dụ thàn ni vật chú trai rốt và chăm khai tạ cây vong khai tạ bồn khmôm phong nâng chia nô bật thiên thom à nô bật thiên tì pi này sa mạ cung thom bằng thạc cầm chìa phong tuôn nửa tì chả đàn nà bò hay mơ bà phẹ nhau mộng mù đôi cả bà phẹ nhau mù dòm chè sao bò mà tạ xa mà thông thất tự ngon mà sao ông nâng chừng kia Tesna mau thờ cái lại nà trời sao sao được rùm mà nhưng nhu phần ngày nâng nâng miên cái lại nà trời sao được ớt miên rư mình miên chăm mơ sạp sân sau mà rất tình yên nì môn bria thom mẹ vị chìa át thị bài rì xịt đây ông bì bìa thạc khăn tay rù sạch chạ bàn chọp ta hòi nơi lòi thạc khăn tay và to bì khăn tay đấy cả ta nhu gồm an nì dây nà khăn nông nhu chị bầu sẽ quấn tới nạp bạc và chân xôm ăn mô ạ nụ mô tình yên
កន្លែងណាពុតខ្លួនហាល់ហ្នឹងបោកភ្លើងអូអត់មកអើសុំអនុមោទនីសុំថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការថ្វាយបង្គំព្រះអង្គគ្រូព្រះប្រធានសមាគមធម្មកថាកម្ពុជាថ្វាយបង្គំព្រះអង្គគ្រូប្រធានស្ដីទីព្រះអង្គគ្រូប្រធានផ្សព្វផ្សាយព្រះអង្គគ្រូប្រធានហិរញ្ញិកថ្វាយបង្គំព្រះអង្គសមាជិករបស់សមាគមធម្មកថាកម្ពុជាជាពិសេសសូមថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តខណ្ឌព្រះមន្ត្រីសង្ឃប្រធារៈគ្រប់ព្រះអង្គដែលយើងបានឱកាសធ្វើពិធីបុណ្យនៅនឹងទីអារាមវត្តនេះជួបជុំញាតិញោមក៏ដោយគុណបំណាច់របស់ព្រះគ្រូចៅអធិការវត្តខណ្ឌនេះផងដែរចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យខួប២ឆ្នាំរបស់សមាគមធម្មកថាកម្ពុជាធម្មកថាក៏សម្ដែងធម៌បាន3ហើយ3អង្គហើយក៏សម្ដែងដោយព្រះអង្គប្រធានព្រះអង្គប្រធានស្ដីទីព្រះអង្គប្រធានផ្សព្វផ្សាយឥឡូវនៅអាត្មាហើយនឹងព្រះអង្គប្រធានហិរញ្ញិកហើយមករយៈកាលប្រមាណជាជិត2ឆ្នាំហើយញាតិញោមនិមន្តទេគឺអត់រហូតក៏អត់រហូតដល់អត់ចឹងទៅស្រួលដែរញោមចង់ភ្លេចធោះអស់ហើយបើស្រួលដែរតាហើយបើជិះយន្តហោះតើជិះអាថ្លៃបានទៅបើជិះអាថោកអង្គុយរហូតពីស្រុកខ្មែរទៅបើទៅចុះសង្កពួរ2ម៉ោងចេញពីសង្កពួរទៅ7ម៉ោងហើយបើអង្គុយអញ្ចឹងរហូតទៅមិនរួចអញ្ចឹងដល់ជិះអាសឹងបើគេអាធម្មតា1000ដុល្លារអាសឹង75000ដុល្លារញោមអូអ្ហ្មេចយាយមែនតើទៅអូបើថ្លៃហ្នឹងញោមប៉ណ្ណែញាតិញោមអូសាលីរាប់រងទាំងអស់បើចឹងឈឺសំណាងព្រះអង្គគ្រូឈឺដែរហ្មេចវាអត់ទេយកចាំទាំងសេវាព្យាបាលទាំងសេវារស់នៅទាំងការឆាន់ចុកបុកតាពីមានបុកមានតាពីទេណាញោមបើចុកបុកនេះហ៎កសាំងក៏មានអូសាលីមានកសាំងបុកត្រីឆ្អើក៏មានហើយតាពីយកមកឆាន់ទាំងហ្មងអញ្ចឹងទាំងអស់ញាតិញោមអូសាលីទាំងអស់ទាំងទៅទាំងមកចុះញាតិញោមស្រុកខ្មែរស្រុកខ្មែរទាំងអស់ជួយប្រកេនលោកព្យាបាលរោគទាំងអស់គ្នាមិនដឹងយោមណាខ្លះបើដល់ច្រើនណាតទៅព្យាបាលប្រទេសថៃទាំងវះចកែទាំងវះចមោះឈឺស្រួលទេថ្មនិយាយរឿងឲ្យស្រួលឲ្យលោកចង់ឈឺស្រួលណាស់ញោមតបើទៅពេទ្យគេរុញទៀតជាអតិថិជនរុញអូស្រួលឡាហើយបើសិនជាយើងមេវត្តកូនចៅនៅឆ្វេងនៅស្ដាំឲ្យតាហាមាត់ដឹកលោកគ្រូចង់យកអីទៅលឿនអញ្ចឹងឯងខ្ញុំលោកគ្រូកុំអោនកុំអោនកុំអោនតើអោនអត់កើតយកឲ្យយើងទៀតឈឺត
តែមិនមែនឲ្យព្រះអង្គឈឺទេគ្រប់អង្គនោះបើដល់បើឈឺក៏បួសបានយូរដែរបើជាបែបសັບបាត់ទៅហើយមែនទេញោមណោះជាមែនណាថាលេងសោះណាអើអាត្មាបើនិយាយពីមុខងារនៅសមាគមអនុប្រធានទី2មែនទី1ទី2ដល់អនុប្រធានទី1ឡើងស្ដីទីអាត្មាយកទាំងអស់អនុប្រធានហ្នឹងយកទាំងទី1យកទាំងទី2ហ្មងព្រោះនៅឡើងប្រធានស្ដីទីហើយណាតើប៉ុន្តែវាជាអកុសលតាំងពីសមាគមនឹងកើតមកឈឺរហូតខួប2ឆ្នាំសមាគមអាត្មាវះ2ឆ្នាំប៉ុន្តែអាត្មាណោដៃគូអាត្មាយើងខ្មៅព្រីយខ្មៅយបរតែមិនមែនខ្មៅសាច់ទេសាច់ទេសអោះតាំងពីហ្នឹងពេលដែលបង្កើតសមាគមធម្មខ្ទឹកបបួលគ្នាមកតាំងពីអត់មានអង្គណាអត់មួយទេព្រោះឆន្ទៈដំបងមិនមែនតកឆានទេឆន្ទៈដំបងពីរអង្គនេះនៅវត្តបតុមវតីម៉ងភិនវុធីគាត់លេខ22ណែជួនកាកដាគាត់លេខ7ទេរងៃមួយថ្ងៃ4-5គ្រែ4-5គ្រែយប់ឯណារកកន្លែងសឹកឯណោះស្អែកឡើងទេទៀតទេនោះទេទេនោះទេតើយកមកគិតទេខ្ញុំរួចយកពីទេយកមកគិតចាស់យើងទេរងៃឲ្យញាតញោមស្ដាប់នឹងមានចំណេញអីខ្លះយកមកគិតចឹងឯខ្ញុំហេបានចាក់រិតយោឲ្យញាតញោមស្ដាប់ចុះរួចពិចារណាញោមស្ដាប់ហើយសួរចេះអីញោមយល់ទេយល់លោកទេថាម៉េចណាណាទៅដឹងចាំដូចលោកហ្នឹងទៅចេះអញ្ចេះទៅវិញដល់ហើយក៏ម៉ងលោកពីគុណណាតែអាធនណារាក់រាក់បានហើយកុំទេធូរជ្រឹងអញ្ចឹងអាត្មានឹកអីគិតទេប្រវត្តិសាវក80អង្គសិនទៅរួមនឹងមករួមតាមបនបនបច្ច័យ4ក៏រួមបនកតញ្ញូក៏រួមរួមម្ចាស់បនខ្លះស្ដីឲ្យមិនស្ដីនឹងមុខទេស្អែកឡើងលឺតាមនឹងបនឯងបច្ច័យ4ទេសាវៈអាត្មាញោមស្ដីសិនចុះឥឡូវហ្នឹងអត់ត្រូវយកទេចាំមើលអាត្មាឈប់ទេទេចប់បងត្រូវចិត្តទាំងអស់គ្នាដល់ហើយញោមស្ដាប់តាម YouTube ញោមស្ដាប់តាម website អីក៏ថាអេទៅចង់ស្ដាប់ភាកហ្នឹងព្រោះហាឃើញទេណែម្ចាស់បនហ្នឹងញោមកាន់ហ្នឹងខាន់អាត្មាសយហើយតែឥឡូវឲ្យញោមអូនេះគុណនិយាយត្រូវមែនប៉ុន្តែអាត្មាយកធរៈមកទេបងផុនវិធីអាត្មាគិតទៀតតើបានប្រយោជន៍អីសម្រាប់ញោមគេគាត់ព្រោះស្ដាប់ថាព្រោះវាព្រោះរឿងតែព្រោះបានអីអត់ទៀតចឹងបានក៏គិតគេថាយើងបើនៅតែបំពេញរហូតប្រហែលបានប៉ុណ្ណឹងទេហើយចូលកត់ចេញវិកត់ទៅទេចេញវិទេចូលកត់ចេញវិកត់ទៅទេចេញវិទេចូលកត់ចេញវិកត់ទៅទេរួចតែពីហ្នឹងអត់ទាំងអស់អវសល់តែបានលុយខ្លះដែរយើងនិយាយស្ងាត់ស្ងាត់បានខ្លះដែរតើតែនៅបានប៉ុណ្ណឹងក៏អត់មានអីសោះណាញោមអញ្ចឹងក៏នាំគ្នាថាអាត្មាក៏សេះប្រសាទនាងខ្មៅអតីតព្រះអង្គវុទ្ធីក៏អតីតយើងទៅតកែវវិញតោះនាំគ្នាទៅតកែវទៅញោមទៅប្រសាទនាងខ្មៅទៅក៏ហ្នឹងលោកមហាសពអង្គទៅជួយធ្វើការលោកគ្រូចារិកាធ្វើបរិញ្ញសាលាបាលីចាប់ផ្ដើមធ្វើការឡើងវិញព្រោះយើងគិតថាទេតែប៉ុណ្ណឹងឥឡូវបើយើងមកបរិញ្ញសិស្សផងអប់រំសិស្សផងសល់សាលលោកឆាន់សាលអីអីទាំងអស់ទៅចាប់ផ្ដើមបានតែ2ឆ្នាំលោកគ្រូសុខេកលោកខ្ជិលនៅសកលទៅចាំបើប្រជជន105ហើយលោកថាអញលេងនៅទៅទៅមុនបាត់ក៏សบายលោកទៅបាត់សកលទៅខ្ញុំទៅឡើយសកលទៅត្រូវរើសចារិកាការងារទាំងឡាយនៅទាំងអស់ចឹងអាត្មាគិតណាយកសាលាអាត្មាហើយទេសនាក្រៅក្នុងឯអាត្មារៀងញឹកកានោះព្រោះមិនទាន់ខូចចង្កេះអញ្ចឹងឲ្យងារចារិកាប្រគេនលោកគ្រូភិនវុធីចុះអាត្មាធ្វើឲ្យធំសក្រីបានហើយឥឡូវលោកគ្រូភិនវុធីចារិកាលោកគ្រូកាកដាសក្រី
លោកគ្រូផិនវិធីជាម៉ែលោកលោកតាកដាឪលោកចាប់ដល់បោចាប់ដៃគ្នាជាប្តីប្រពន្ធកូនកើនឡើងឡើង450អាឡោះចូលចកេះបាត់អឺដល់ចាប់គូត្រូវហ្មងខ្ញុំដាក់ចុះដល់ឡើងតាមដៃហ្មងអូចឹងក៏ឃើញសមិទ្ធផលដែលយើងធ្វើឃើញណាកើតពីអីកើតពីសាមគ្គីមែនទេយាយនំចុះកូនចិត្ត500អង្គហ្នឹងកើតពីអីកើតពីសាមគ្គីគ្រាន់តែសមាគមធម្មថាគិតគ្នាថានឹងបង្កើតសមាគមអាត្មាមកប្របល់2អង្គហ្នឹងមកហ្មងគ្នាអាត្មា2អង្គហ្នឹងមកហ្មងត្រូវតែបង្កើតចូលរួមជាមួយអញ្ចឹងអាត្មា2អង្គហ្នឹងក៏ក្រុមស្ថាបនិកសមាគមហ្នឹងហើយមិនបាច់រកបុណ្យស័ក្តិណៈបុកមាត់ក្នុងសមាគមអីទេសំខាន់ធ្វើដល់ឆន្ទៈមិនមែនធ្វើដល់តក្កឆន្ទៈអញ្ចឹងបានកើតមានរណៃហ្នឹងមកលោកគ្រូចាន់សុជនអីតាមអង្គឯងប្រយ័ត្នគេមានគ្នាណាគេខូចចកេះប៉ិនមានមួយទៀតងំណាអ្នកខូចចកេះនៅក្រៅប្រទេសបានណាមានអ្នកក្នុងប្រទេសណោះហឺហើយម្សិលមិញនេះឃើញប្រងព្រៀតតាម Facebook ណោះឡើងរាជាគណៈដែរណោះសង្ឃាភិរដ្ឋណាញោមភិនវុទ្ធីណាមិនធម្មតាណាអូចឹងអាត្មាមិននិយាយអីច្រើនទេអាត្មានិយាយប៉ុណ្ណោះហើយណាមួយបើសម្រាប់ខ្លួនអាត្មាគ្រប់អង្គនេះជាសមាជិករបស់សមាគមធម្មកថាអាត្មាមួយឆ្នាំ1000ដុល្លារត្រូវបរិច្ចាគជូនសមាគមព្រះអង្គគ្រូពោវិសិទ្ធមួយឆ្នាំ1000ដុល្លារព្រះអង្គគ្រូចាន់សុជនមួយឆ្នាំ1000ដុល្លារព្រះអង្គគ្រូពិនវិធីមួយឆ្នាំ1000ដុល្លារកាលនោះលោកគ្រូបណ្ឌិតឆាតសឆេតនៅបាន1000ដែរឥឡូវមិនបានសួរនឹងគេចូលទៀតអរិយចាប់ទៅចុះចឹងឥឡូវមួយឆ្នាំនៅសល់តែ4000ដុល្លារទេសួរដល់អាត្មាគ្រប់អស់នោះបានចំណេញមកពីណាអត់ឲ្យវេទនាទៀតតែសบายចិត្តនឹងឃើញការស្រឡាញ់រួមរួមគ្នាណាញោមមិនមែនកើតចេញពីតក្កឆន្ទៈទេគឺកើតចេញពីឆន្ទៈអញ្ចឹងបានមកប៉ុណ្ណឹងដល់មកហើយនៅ15នាទីទៀតអញ15នាទីនៅដល់15នាទីហើយទេពីខណ្ឌតៃ15នាទីអញ្ចឹងថ្មសុំ20ទោសណាញោមណាឥឡូវចូលដល់គោលធរដែលអាត្មាត្រូវទេទេ7ខណ្ឌតៃខណ្ឌតៃញោមខណ្ឌតៃញោមញោមអើយយាយញោមអានេះស្ដាយជក់លោកកដាហ្នឹងអូឥឡូវក៏យកប្រៅច្រើនណាពេញយំណាហ៎បាទខណ្ឌតៃណាញោមខណជើងតស្អីខណ្ឌតៃខណ្ឌតៃញោមខណ្ឌតៃប្រែតម៉េចប្រែតអត់ធន់អត់ធន់ប្រែតម៉េចប្រែតខណ្ឌតៃទៅអត់ធន់មិនទៅត្រឡប់មកខណ្ឌតៃវិញមែនទេញោមអាហ្នឹងយើងប្រែខ្មែរទៅយុបល័យអញ្ចឹងបើខណ្ឌតៃប្រែតអត់ធន់អត់ធន់ប្រែមកតាខណ្ឌតៃហើយនេះយាយញោមចុះអត់ធន់បានន័យតែយ៉ាងម៉េចអាមួយអត់អាមួយទៀតធន់ពាក្យថាអត់ធន់បានន័យថាបានន័យថាដែលណាបញ្យលខ្មែរបើខ្មែរដូចគ្នាមែនទេយល់ណាអញ្ចឹងបើពាក្យថាអត់ធន់នេះហើយគឺបានន័យថាអំណត់ខ្លួនឯងអត់ធ្មត់នេះលោកគ្រូព្រមមិញហ៎ព្រមស្អាតណាស់មើលចង់លុំអូស្អាតណាស់លោកគ្រូសំឡេងព្រោះអញ្ចឹងអត់ធន់អត់ធ្មត់ហើយជាត្រៃកោតធរខន្តីឃើញទេញាតិញោមសម័យព្រះមាននាងម្នាក់ឈ្មោះគាត់ថាឧត្តរាឆ្លប់លឺហ៎នាងឧត្តរាជាកូនរបស់សទ្ធិម្នាក់ឈ្មោះបណ្ណៈ
ដំបងក្រណាស់ញោមក្រមហាក្រដូចប៉ីគេថាក្រមហាក្រអានិតមតបដីកដាលព្រៃក្រនោះក្រប៉ុន្តែដល់ពេលគាត់ធ្វើទៀនជាមួយព្រះសារីបុត្រហើយមាសឃើញឲ្យពេញស្រែរបស់កាលហ្នឹងញោមបាត់ដឹងហ្នឹងរឿងហ្នឹងហ៎កាលហ្នឹងអូឆ្លាប់លឺហ៎ឆ្លាប់លឺហ៎ណ៎ណ៎ឃើញទេដល់ពេលគាត់កើតមាសឲ្យគាត់អត់យកទេគាត់ទៅទូស្ដាច់ចិត្តចាយមិនអស់ក៏សោះមាសពេលអាស្រ័យមែនទេញោមណ៎ណ៎ញោមណ៎នេះហ្នឹងក៏បោះកាកដាដែរអានោះណ៎អាញោមណ៎ញោមណ៎ក៏ភ្លេចអស់ទៅខានទេ2ឆ្នាំដល់ពេលកើតពេញស្រែចាយខ្លួនឯងកើតទូស្ដាច់ព្រះអង្គជួយឲ្យអាណាតឲ្យអីយកអាទេសយកមកអីមកដឹកមាសផងមាសពេញស្រែទាំងអស់ព្រះអង្គស្ដាច់លឺអញ្ចឹងញោមខ្ជិបអឺផងខ្វះផងយកអាទេសមកដឹកដាក់ជារិទ្ធសម្បត្តិឲ្យប៉ុណ្ណាជាសទ្ធិថ្មីឡើងសទ្ធិបឹកក្រណាញោមឡើងសទ្ធិបានកូនស្រីម្នាក់ឈ្មោះឧត្តរាតបលឺញោមណាឧត្តរាអញ្ចឹងហីតិចខុសហ៎អញ្ចឹងឯងលោកគ្រូប្រធានស្ដីទីឧត្តរាអញ្ចឹងហ៎អូប្រហែលប្រហែលប្រធានស្ដីទីអាត្មាហ្នឹងងើបតែអង្គុយឲ្យឈរដូចប្រហែលគ្នាហើយអញ្ចឹងផងកូនដល់180ឧត្តរានេះណាក្រោយមកពេញរូបពេញរាងស្អាតណាស់ស្អាតណាស់ញោមគ្មានណាដូចទេនៅស្រុកហ្នឹងអត់ដូចទាំងអស់ស្អាតណាស់សទ្ធិកូនសទ្ធិកូនស្ដាច់នៃមើលមុខមន្ត្រីមកឲ្យចង់ទួដីផ្ទះគាត់ណាមកនោះមកមកនោះមកសទ្ធិជាឪពុកសួរកូនកូនឯងយកអត់មើលរូបមើលរាងអត់មើលរូបមើលរាងអត់ស្រាប់តែដល់កើតទៅចិត្តស្រឡាញ់ទៅលើនាងដោយកូនរបស់សុមនៈសិទ្ធិសុមនៈសិទ្ធិធ្លាប់ជាចវាយនាងឲ្យរបស់នាងកាលពីមុននោះកាលស៊ីឈ្លោះគាត់នោះអាស្រឡាញ់នាងចង់យកធ្វើជាកូនប្រសាដល់ឲ្យលើតែចង់យកទៅកូនប្រសាឪពុកនេះវល់កូនកូនណាគេអ្នកមានគុណណាកូនកូនឯងមិនត្រូវប្រកែកទេកូនក៏តាមឪពុកចឹងយកទៅឪពុកអ្នកមានគុណតាមឪពុកតែសិទ្ធិខាងនោះមិនមែនជ្រះថ្លាក្នុងពុទ្ធសាសនាទេញាតិអើយមើលសាសនាអីដឹងសាសនាអីបើដល់ជ្រះថ្លារឿងផ្សេងមិនមែនជ្រះថ្លាជាមួយពុទ្ធដល់តែនៅខាងប្តីការឲ្យញោមធ្លាប់តែដាក់បាតលោកធ្លាប់តែស្ដាប់ធម៌ផ្លាត់តែធ្វើអំពើជាបនផ្សេងផ្សេងខានទាំងអស់ក្នុងភាសា3ខែអត់រហូតក្នុងភាសាបាន2ខែកន្លះសល់កន្លះខែទៀតចេញភាសាឲ្យខ្ញុំទៀនមិនបានធ្វើសិលមិនបានរក្សាធម៌ទេសនាមិនបានស្ដាប់សង្ឃសាវកពុទ្ធមិនបានថ្វាយបង្គំកិត្តិម័យទៅជម្រាបដល់លោកឪពុកបកើតបណ្ណសិទ្ធិបណ្ណសិទ្ធិតែបើកូនឯងចង់ធ្វើណាកូនឥឡូវកូនឯងជួលប្តីហ្មងណាអីលោកកពុកជួលល្មិចថាជួលនាងណាស្អាតរូបរាងប្រហែលកូនឯងហ្នឹងឲ្យមកធ្វើប្រពន្ធកន្លះខែទៅគេទៅប្រុសឲ្យប្រុសគេដឹងចិត្តគ្នាគេខ្ញុំហើយបើកន្លះខែហ្នឹងយកតម្លៃប្រមាណចាំបីដាអ្នកចាញ់ឲ្យឲ្យតែកូនឯងបានសំប្តីតាមមកធ្វើបន់មកធ្វើទៀនអញ្ចឹងឲ្យគេដើររនណាស្អាតក្នុងក្រុងហ្នឹងក្រុងរាជគ្រឹះណាញោមធ្លាប់ទៅហ៎មើលញោមណាធ្លាប់ទៅលើកដៃមើលណោឃើញមកកោកញ្ញាហើយញោមដែលអត់លើកហ្នឹងគឺថាអត់ដែរប៉ុន្តែសង្ឃឹមថ្ងៃក្រោយបានទៅចុះមែនទេញោមណាដល់ពេលទៅសួរប៉ះនាងម្នាក់ឈ្មោះសិរីម៉ាអញ្ចឹងណាលោកគ្រូសិរីម៉ាអញ្ចឹងណាកណាសិរីម៉ា
សរីម៉ានោះស្អាតដូចស្អាតស្អាតណាស់ញោមប៉ុន្តែឃើញដូចគ្នាបើគេថាស្អាតអញ្ចឹងស្អាតណាស់ស្អាតប្រហែលនាងអុត្រានឹងដែរនឹងញោមទៅសួរតម្លៃចុះបើសិនជាខ្ញុំចង់ជួលនាងមកធ្វើជាប្រពន្ធបដោះអាសន្នរបស់ប្តីខ្ញុំតែនាងយកមួយថ្ងៃតម្លៃប្រមាណសួរត្រង់ត្រង់អញ្ចឹងណាញោមហើយមើលសួរញោមញោមមើលតើញោមណាមានសទ្ធាដែលជួលស្រីឲ្យប្តីហ៎លើកដៃមកកុំថាឡើយជួលទូរស័ព្ទឬសំឡេងស្រីទេមកហ្នឹងមានកុនណាតែបែរឯងហឹតាំសួរក្រុមហ៊ុនគេទេមកឲ្យបញ្ចូលលុយសោះហ្នឹងមូលប្តីចង់ដាច់តែនាងនេះទៅជួលនាងហ្នឹងមួយថ្ងៃ1000ថាប៉ុណ្ណាចឹងកាលះខែវា15000កហបណៈញោមមកធ្វើជាប្រពន្ធរបស់ប្តីបដអសន្នអស់ចាណាញោមណោះណាញោមណោះលុយហ៎ណាណាធ្វើបានអត់ងាយងាយទេប្តីហើយយកឲ្យជួលខ្ញុំងាយទេគ្នាខំលួចចង់ងាប់ឯងនៅខំគ្នាផងមិនជួលពេញមុខចេះមែនទេញោមណោះហ្នឹងហើយងាយទេងាយទេងាយទេងាយរំបានទេងាយទេរំបានសិរិមាព្រមទទួលណាញោមព្រមទទួលទៅធ្វើជាប្រពន្ធបដអសន្នណាហើយដៃបានព្រមទទួលព្រោះនាងលក់តម្លៃខ្លួនរបស់នាងប៉ុណ្ណឹងដែរនោះហើយទៅធ្វើប្រពន្ធរបស់សេដ្ឋីបដអសន្នណាមិនចង់ទៅមែនទេញោមតែបើថាលួចលាក់ទៅវាខឹងអានេះប្រពន្ធគេមកជួលទៀតណាជួលដោយកិត្តិយសហ៎ណាញោមណាលក់ដោយកិត្តិយសហ្នឹងមិនលក់ដោយលាក់ហ៎អើដោយកិត្តិយសហ្នឹងពេញមុខហ៎ហឹមពេញមុខហ៎ឲ្យទៅខ្លាចអីទៅកសិចមែនទេញោមណាពេញមុខ5-10 ថ្ងៃចុះហត្ថលេខាអីផ្ដិតមេដែរច្បាស់លាស់5-10ថ្ងៃឲ្យវិញហ៎លុយណាស់ញោមជួនកាកដាមិនណាមកធ្វើចឹងសោះណាលុយណាស់ញោមគិតមើលបានសំប្តីបងបងអាបងខ្ញុំសុំបងកន្លះខែណាបង5-10ថ្ងៃខ្ញុំសុំមុនលោកមកផ្ទះយើងខ្ញុំសុំស្ដាប់ធម៌ខ្ញុំសុំសុំសិលខ្ញុំសុំធ្វើទៀននៅសល់15ថ្ងៃទៀតទេចេញវស្សាហើយអត់បានធ្វើទៀនសោះប៉ុន្តែសុំបងកុំខឹងខ្ញុំបងខ្ញុំជួលនារីម្នាក់ស្អាតរូបរាងស្អាតជាងខ្ញុំផងឲ្យធ្វើជាប្រពន្ធបងកន្លះខែណាបងហើយខ្ញុំសុំកន្លះខែហ្នឹងដើម្បីធ្វើបុណ្យបងព្រមទេហេអាត្មាមិនសួរញោមណាពុទ្ធរាក៏សួរចឹងណាបងព្រមទេហើយបើយើងសម័យញោមសម័យមើលមនុស្សប្រុសហ្នឹងដែលនាងហ្នឹងសុំព្រមទេអត់ព្រមទេអូបើអត់ព្រមឈួតសត់ណាមកលឿនណាស់អើលួចលាក់ប្រកាច់ប្រកិនចង់ងាប់ហើយអានេះគេមកសួរស្រស់ស្រស់ហើយប្រពន្ធប្រកើតហ្នឹងមានពុនជដូនមួយណាអេបើប្រពន្ធជដូនមួយអាហ្នឹងគួរខ្លាចនេះប្រពន្ធប្រកើតណាណែព្រមអត់អីអូនឯងធ្វើអីធ្វើអត់ទេប្រាំដល់ហេតុអីហេតុអីចង់ងន់លោកមកម៉ានមុនធ្វើអីទៅទៅឲ្យតែអូនឯងចង់ធ្វើអីធ្វើទៅទៅទៅអត់ទេបាននាងនឹង5-10ថ្ងៃចឹងឧត្តរាណាញោមគាត់ធ្វើចង្ហាន់ចាត់ចែងចង្ហាន់ហើយរងាស់ចង្ហាន់ធ្វើចង្ហាន់ដល់ខ្លួនឯងជាមួយនឹងនាងដែលជាអ្នកបម្រើផងដែរថ្ងៃមួយសិរិមានិងប្តីគាត់នៅលើប្រាសាទជាន់ទី7ហើយនាងឧត្តរានឹងគ្នាគាត់ស្រីចាត់ចែងចង្ហាន់នោះកំពុងចំអិនអាហារភ្លើងបែបប្រហែលមានហ្គាសដូចឡូវនោះក្លំផងអីផងដាក់ខ្ជុំផងអីផងអាឆ្នាំងហ្នឹងវាគូតហ្នឹងវាខ្មៅផងអីផងហើយលោកមុនក៏ច្រើននោះអញ្ចឹងចិនអាហារត្រូវច្រើនអោនផងក្លំផងហើយដល់ពេលវាក្តៅអញ្ចឹងយកដៃហ្នឹងមកជូតមុខប្រឡាក់ខ្ជុំហ្នឹងទៀតហើយប្តីនៅលើគាត់ដៃមើលគេទៅប្រពន្ធឯងចិត្តល្អប្រពន្ធសថីឲ្យសុខចិត្តធ្វើខ្លួនឯងឲ្យពិបាកអញ្ចឹងហេញឹមអញ្ញឹមឲ្យសើចសើចប្រពន្ធប្រឡាក់ខ្ជូងហ
កណ្ដងមិនប្រពន្ធឡាក់ជូងមែនទេហ្នឹងហើយដល់ឥឡូវសរិមានេះគេសើចប្រពន្ធគេប្រច័ណ្ឌញោមវាភ្លេចតែគេជួលឯងមកហ្នឹងវាស្មានបងឯងមែនទេគេសើចរឿងប្រពន្ធគេប្តីគេណោអាឯងនេះប្រពន្ធជួលមក5 10ថ្ងៃតើមែនមែនញោមមិន5 10ថ្ងៃមុនហ្នឹងតែនិយាយគ្នាហើយដែរហើយមុនព្រមលុយដល់ដៃចុះហត្ថលេខាត្រឹមត្រូវ5 10ថ្ងៃអត់មានយកដាច់ទេ5 10ថ្ងៃឲ្យវិញហើយគេសើចប្រពន្ធគេសោះអាប្រពន្ធបកើតនោះមែនប្រពន្ធតែងនេះមកណាឯនេះចាប់ផ្ដើមខំជាលៀងឯងហ៎ធ្វើឲ្យប្តីយើងញឹមមកឥឡូវលែងញឹមដាក់យើងទេតែញឹមដាក់នាងឯងហ៎អាឯងជួលសោះណាអានោះគេការពេញច្បាប់ណាអានេះជួលតើទោសៈខឹងក្រោតត្មងញោមចុះទៅពីប្រាសាទទៅនឹងចុះតាំងតាំងអត់មនុស្សខឹងញោមដឹងគេតើធ្វើម៉េចដឹងហើយធ្លាប់ទេដើរក៏មិនសូវស្រួលដែរដើរពីងពីងឯអ្នកខឹងពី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 ងហ្នឹងហើយសពតមិនសូវវែងម៉ានទេច្រើននេះលើជង្គង់ស៊ីតមកនុកគៀនណានុកណាដើរណែអញ្ចឹងចាំមើលទាំងឯងហឹចាំមើលហឹទៅដល់ទឹកដោះគោពងឪពុះណាញោមទៅយកបោយហ្នឹងដងទឹកដោះគោហ្នឹងមកចាក់លើក្បាលនាងអុត្រាត្មងហ៎ញោមអូម៉េចអូទៀតដែរទឹកដោះគោមិនមែនអូទេវាក្តៅដល់ពេលក្តៅអញ្ចឹងដងយកមកចាក់អញ្ចឹងនាងអុត្រាថាម៉េចញាតិខ្ញុំដឹងហ៎អរគុណណាស់បើកុំតានាងខ្ញុំអត់បានធ្វើបុណ្យនឹងទេឃើញទេសូមឲ្យអំណាចនៃការបំពេញបុណ្យនេះទឹកដោះទាំងឡាយដែលកំពុងតែពុះទៅជាទឹកដោះត្រជាក់ចាក់ឈុចមកត្រជាក់ដូរដាក់ទឹកកកអញ្ចឹងចង់ឲ្យងាទៀតណាញោមស្ដាយហ្នឹងកាលហ្នឹងថតអត់បានថតបានឡាយ Facebook អញ្ចឹងទៅជាញោមយ៉ាមកបោយអត់ឃើញអីដាក់មកបោយទៀតមកបោយមិនឃើញអីដាក់មកបោយទៀតទៅជារហូតទៅបាននាងនាងនៅចិត្តហ្នឹងដល់ពេលចាប់សិរីមាជាប់ខ្លះប្រុងឡើងជង្គង់ប្រុងអីទៀតកាលហ្នឹងញោមអីស្រីស្រីកាលហ្នឹងជង្គង់រហោដែរតើអូតែឧត្រាប្រាប់ប្រាប់តានាងហ่าកុំធ្វើបាបគាត់គាត់អ្នកមានគុណខ្ញុំណាប៉ណ្ណឹងហីថាអ្នកមានគុណទៀតញោមគិតមើលរួយណាបានមែនទេញោមណាបើញោមកំហឹងខឹងប៉ណ្ណឹងញោមអត់មានខន្តីទេសុំទោសហើយមែនទេញោមចង្អុលមុខនាងឯងប្រាប់អានឆ្វេងអាស្ដាំនឹងឲ្យចាប់នាងឯងហើនាងឯងជួលមកតាមែននាងឯងប្រពន្ធបកើតទេណាខ្ញុំណែប្រពន្ធបកើតណែចឹងថ្ងៃជួលមកតើតាមពិតនាងបែរទៅជាខន្តីញោមគិតមើលខន្តីនឹងឯងដែលថ្មចង់បញ្ជាក់ប្រាប់ញោមថាជាកំពូលធនោះណាបើសិននាងនឹងកានឹងអត់ខន្តីបុណ្យរបស់ឧត្តរាធ្វើទាំងបាលណាដែលលីក្នុងពេលហ្នឹងញោមញោមអីញោមអលីហលីបុណ្យណាបុណ្យតាំងពីមិនទាន់មានប្តីធ្វើបុណ្យរហូតសុំសិលសមាទានសិលជ្រះថ្លាក្នុងបុណ្យបើនាងព្រមខន្តីមិនបាននាងត្រូវខឹងខឹងបន្ទោសតបអស់ហើយអស់លីងមានទេអត់មានអីសោះអញ្ចឹងបានត្រៃកោតធរក្នុងសមាគមធម្មកថាយកមកដាក់បាវចនានេះគឺថាសំហ្មងញោមសំហ្មងសំហ៎សំហ្មងទោះញោមថាមិនសំក៏ពួកអាត្មាថាសំណាពួកបកើតហើយហើយសំហងញោមក៏សំណាប៉ិនកំឡោតិចទៅដល់ផ្ទះវិញមកឡោចឹងឲ្យនាងណាដាំទឹកក្តៅឲ្យពុះមើលដាក់មកផ្ទះមកអញ្ចងសាដោយអូតរាមើលហើយទៅជួលនាងណាធ្វើជាប្រពន្ធរបស់ប្តីដែរមកហើយសាមើលសាមើលអញផ្សាយមេត្តាខន្តីនោះកុំមកកំឡោប្រយ័ត្នគេប្រហោះ Facebook ថាមកពីលោកជួនកាកដាណែប្រយ័ត្នតែកំឡោនេះសម័យព្រះណាញោមបើប៉ុន្តែក្រោយមកនាងសុំកមាទោសនាងសិរីមានោះសុំកមាទោសដោយសារខ្ញុំវាមិនដឹងខ្ញុំវាភ្លេចខ្លួនឯងថាប្រពន្ធមែនតើនឹងអីប្រពន្ធជួលនាងមានគុណណាតើឧត្តរាមកខាត់ទេដឹងខ្លួនឯងហ្មងញោមនាងមានគុណណាខឹងប៉ុណ្ណឹងហើយនាងមិនខឹងតបសោះមានគុណណាសុំតកុំឲ្យយកទោសអូដំណើរនាងឧត្តរាថាបើសុំទោសខ្ញុំ
ខ្ញុំមិនអាចថាអត់ទោសយ៉ាងណាទេប៉ុន្តែនេះជាកំហុសរបស់នាងហើយមើលងាយចំពោះសន្តាននៃព្រះអរហន្តផងអញ្ចឹងបើចង់សុំទោសទៅសុំទោសបិតាខ្ញុំទៅហេបិតានាងមួយណាប៉ុណ្ណាហ្នឹងថាមែនទេនេះបិតាវត្តដាក់បិតារបស់ខ្ញុំគឺបិតាវិវត្តដាក់ណ៎ណាញោមព្រះសម្មាសម្ពុទ្ធទៅទៅបានព្រះអង្គសំដែងឈ្នះមនុស្សក្រោតដោយមិនក្រោតឃើញទេញោមឆ្លាប់លឺហ៎ឆ្លាប់លឺហ៎អីព្រោះណាស់ធរហ្នឹងញោមតោះវាមកខ្លីពេកហ៎ព្រោះណាស់ឲ្យខានទៅយូរហើយតាហើយបានវាគ្រូចឹងមែនទេណាឆ្ងាញ់ទៅនេះផ្អែមវាឲ្យឡៃទៅឈឺអត់បានទេណាញោមព្រោះណាស់ឈ្នះមនុស្សក្រោតដោយមិនក្រោតឈ្នះមនុស្សអាក្រក់ដោយល្អឈ្នះមនុស្សនិយាយកុហកដោយនិយាយពិតអូយចុះព្រោះម្លេះព្រោះទេអូយព្រោះណាស់យ៉ាងណាមិញខន្តីដូចគ្នាខន្តីបើពាក្យកំណាប់ថាម៉េចទេភ្លេចបាត់ពាក្យដាអាសាទេសទៅកាលនៅវិកំឡោះឥឡូវដល់កូនច្រើនភ្លេចអស់លីងអូនឹកឃើញនឹកឃើញតោសៈវាខ្លាំងកម្លាំងក្រៃលែងបន្ទុកឲ្យវែងគ្មានអវ័យខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីតោសដែលខន្តអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចោះកំខឹងគេអីកំខឹងកំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួរនៅពីនទៅទៅដោយអីទៅដោយខន្តីជាស្ពានចិនដើរអូចាំរੂណោះខន្តីយូរហើយណោះអើចឹងហើយនេះខន្តីនៅមានរឿងច្រើនទៀតប៉ុន្តែអាណិតនោះលោកគ្រូចារិកាវត្តអាត្មានោះគេលោមមលោកទេទៅយប់ងោមងោមណាតើអត់អីញោមណាហ្នឹងហើយចឹងប៉ុណ្ណឹងចុះនោះនៅកតញ្ញូនៅអីតាមពិតអាណិតលោកដែរហ្នឹងណាញោមយើងមិនដែរនៅវត្តចោលវត្តរហូតនៅតែគ្នាម្នាក់ឯងស្ងាត់ស្ងាត់ទៅឆាតតាម Facebook ហើយអង្កលបានណៅហ្នឹងឯងឆាតដូចខឹងទៀតណាញោមហើយមិនអង្កលបានណៅហ៎គេថាទៅ2ខែលេខ4ខែហើយមិនមកថាចិត្តដែរចិត្តបនសមាគមបានទៅមិនស្រួលដែរទេតិចខែតនេះតិចខែតនោះតាមអង្គឯងហើយកូនក៏ធ្លាក់ហើយឥឡូវនេះនៅសល់ឆ្នាំនេះសល់តែ285អង្គទេមូលហេតុធ្លាក់ទី1វាយកត់ចាស់ចោលកត់ចាស់សាលាបល័យចាស់សាលាបល័យហ្នឹងវាយចេញហ្នឹងដាក់ប្រសងបាន100អង្គញោមតែវាតូចពេកឥឡូវវាយឲ្យចាស់ធ្វើលើឲ្យចាស់ធ្វើ3ជាន់ឥឡូវចិត្តហើយទៅចាក់ប្លង់សេទី1ហ្នឹងចោលហ្នឹងចិត្តហើយបើចិត្តឲ្យបានប្លង់សេហើយឥឡូវតានេះហើយលោ3ជាន់ហ្នឹងហើយទៅរកលុយណាបានបើធ្វើហើយ3ជាន់នេះសម្រាប់ទទួលលោកឡើងវិញតើទទួលលោកឡើងវិញបើចារតិកាមនៅនៅសិគីបើសិគីនៅចារតិកាសិគីដែលឈ្មោះនៅសិគីអត់មានត្រាកានេតែចារតិកាមានណាណាមានចឹងនោះចារតិកាប៉ុន្តែលោកនេនគេថាលោកគ្រូផិនវុធីចៅវត្តិកាលោកគ្រូកកដាសិគីអញ្ចឹងញោមលោកគ្រូផិនវុធីជាម្ដាយលោកគ្រូកកដាជាឪពុកចឹងបើឪពុកខូចចកេះទៅហើយកូនក៏វាស្រត់ចុះដែរណាញោមណាប៉ណ្ដឹងហ្នឹងប៉ណ្ដឹងចុះការសម្ដែងធរខុសឆ្គងហើយសូមព្រះអង្គអភ័យទោសញោមញោមកុំប្រកែកប្រកាន់ទេញោមណាព្រោះយើងមិនដែរបានជួបគ្នាយូរហើយណាញោមមិនដែរជួបទេហើយមើលដល់ពេលមកញោមឃើញសភាពចឹងហើយក្រែគេរៀបស្អាតចេះមកអង្គុយកៅអីនេះកម្មអាក្រក់មែនហ្នឹងញោមមិនមែនទៅកម្មល្អអីគេខំតែងខំអីនេះតែដល់ពេលមកអង្គុយក៏អីទៅបងើយបាក់ដែរណាញោមប៉ណ្ណឹងវាស្រួលឡាជិះយន្តហោះក៏អាថ្លៃអូអាថ្មប្រមោសិននៅលោកឈឺដែរហ្នឹងនៅវះដឹងណាជិះសាថ្លៃហ្នឹងហើយអញ្ចឹងកុំប្រកាន់ដែរណាញោមណាហើយសូមជួនបិណ្ឌមសាញោមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអរគុណចំពោះការសម្ដែង
ថ្លែងអត្តន័យសេចក្តីអំពីខន្តីបានលើករឿងមកបញ្ជាក់ជាឧទាហរណ៍ដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានស្ដាប់មួយលើដោយស្នាមញញឹមប្រំប្រៃនាសាយនហសម័យថ្ងៃនេះញាតិញោមពុទ្ធបរិស័ទស្ដាប់បានអត់បាននឹងថាម៉េចមិញថាខន្តីខន្តីបានន័យថាម៉េចអត់ធន់អត់ធន់បានន័យថាម៉េចដែលញោមបតាំងកបិតញាតិញោមបានយល់ច្រើនពីខន្តីនេះដែលប្រែមកថាអត់ធន់អត់គឺយើងអត់សង្កត់ចិត្តរបស់យើងឯធន់គឺយើងធន់រឿងខាងក្រៅឧទាហរណ៍ថាមានអ្នកណាម្នាក់ធ្វើយើងខឹងគឺយើងអត់សង្កត់ចិត្តដល់អ្នកណាម្នាក់ដែលវាយយើងហើយយើងធន់អារឿងគេវាយហ្នឹងអានឹងខន្តីហ្នឹងអត់ធន់អត់អញ្ចឹងធន់នឹងកម្ដៅធន់នឹងភ្លៀងធន់នឹងខ្យល់ជាដើមហ្នឹងសត្វតែធន់ហ្នឹងគេថាអ្នកចេះអត់ធន់ចំជាអ្នកក្លាហានមនុស្សធម្មតាមិនអាចអត់ធន់បានឡើយលុះត្រាតែអ្នកប្រាជ្ញាចឹងអ្នកណាដែលអត់ធន់បានគេហៅអ្នកប្រាជ្ញញោមខន្តិកោមេតវាលាភីយះសសីសុខសីលវាបេយោទេវមនុស្សានាំងមនីបោហោតិខន្តិកោអ្នកមានខន្តីឈ្មោះថាមានមិត្តសម្លាញ់ច្រើនឈ្មោះថាមានយសឈ្មោះថាមានសេចក្តីសុខនិងជាទីស្រឡាញ់ជាទីពេញចិត្តនៃទេវតាទាំងឡាយសីលសមាធិគុណានាំងខន្តិបធានការណាំងសัพពេបិកុសលាធម្មាខន្សាយវៈវៈធន្តិតេមានន័យថាខន្តីគឺជាគុណជាតិនៃសិលសមាធិបញ្ញាខន្តីគឺជាហេតុជាប្រធានខន្តីរមែងជាទីចម្រើននៅធម៌ជាកុសលទាំងឡាយធម៌ជាកុសលទាំងអស់ដែលចម្រើនទៅបានអាស្រ័យនឹងខន្តីដោយញាតិញោមបានមកអង្គុយស្ដាប់ធម៌ថ្ងៃហ្នឹងអញ្ចឹងពុំមានខន្តីញាតិញោមធ្លាប់ឮរឿងមនុកៈទេវបុត្រទេញោមធ្លាប់ឮរឿងហ្នឹងអត់មានតាមួយយកឈើច្រត់ទៅច្រត់កអង្កែបហ្នឹងអង្កែបពុំស្ដាប់ធម៌នោះហើយអត់ហ៊ានឮទេសោកចិត្តដាច់ខ្យល់ងប់នឹងស្ដាប់ធម៌ហ្នឹងឯងញោមសំបីតែសត្វផងហើយស្ដាប់មិនដឹងន័យថាម៉េចផងមានការគោរពចំពោះធម៌អានេះជារឿងឧទាហរណ៍បញ្ជាក់ឲ្យញាតិញោមពុទ្ធបរិស័ទមានខន្តីរឿងអីក៏ដោយយើងត្រូវចេះប្រៀបធៀបដូចយើងគិតថាប៉ុណ្ណឹងវាក្ដៅប៉ុន្តែគេនៅហាលក្ដៅហ្នឹងក្ដៅជាងយើងទៅទៀតដោយសារអីដោយសារគេមានខន្តីបានគេនៅបានហើយបើញោមអត់ខន្តីនៅមិនបានទេចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាប្រកាសសម្ដែងខន្តធិរៈសលង្ការោខន្តិតបោតបសិណោខន្តិបលង្វយតៃណំខន្តិហេតសុខាវហាខន្តីជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញខន្តីគឺជាគ្រឿងដុតកម្ដៅនៅបាបធរទាំងឡាយរបស់អ្នកប្រព្រឹត្តធរខន្តីជាកម្លាំងរបស់អ្នកប្រព្រឹត្តធរខន្តីជាហេតុនាំមកនៅសេចក្តីសុខនិងប្រយោជន៍ចង់បានប្រយោជន៍ចង់បានសេចក្តីសុខត្រូវមានខន្តីកេវលានังបេបាបានังខន្តិមូលំនិកន្តតិគរហៈគលហាទីនังមូលំខណតិខន្តកោមានន័យថាខន្តីគឺជាគ្រឿងជីករំលឹះរំលើងនៅបាបធម៌ទាំងឡាយមិនឲ្យមានសេសសល់កេវលានังបេណាញាតិញោមកេវលានังបែរថាសេសសល់ដល់ជីកអស់ទៅខណតិមូលំជីកនៅឫសគល់នៃអកុសលទាំងអស់នៃបាបទាំងអស់បងខន្តីគឺជាគ្រឿងជីកនៅទោសទាំងឡាយមានពាក្យតេះដៀលនឹងការជេរបតិចជាដើមការជេរបតិចញាតិញោមបើយើងមានខន្តីជីកអាការជេរនឹងទៀតហើយជេរមកជេរទៅគឺយើងមានអីមានខន្តីដូចមានឧត្តរាមបាញ់មិញគេចាក់ទឹកដោះគោដល់ក្តៅមកហើយនៅតែមិនអីទៀតអញ្ចឹងឥឡូវកុំឲ្យខាតពេល
បែភៈញាក់នេត្រាមើលមកធម្មធិកាចាចុងក្រោយពាក់វ៉ែនតាដូចគ្នាយមកដាល2អង្គអត់ប្រើវ៉ែនតាទេប៉ុន្តែខាងស្ដាំផុតខាងឆ្វេងវត្តសិតវ៉ែនតាដោយសារអីមួយជាចៅរាជការមួយគឺជាសក្រាញអញ្ចឹងកុំឲ្យកើតថាកុំឲ្យចាញ់មួយម្ដាយមួយឪពុកបើលើឪពុកខូចចកេះទៅហើយប៉ុន្តែនៅតែខ្លាំងអញ្ចឹងការសំដែងធម៌ទេសនាញាតិញោមដោយអាត្មាថាធ្លាប់ប្រាប់ដល់ធម្មកថាទាំងអស់ថាទៅសើណាព្រះអង្គជួនកកដាបកែសំដែងពេលសំដែងមកក៏ប្លែងដូចព្រំមាញមែនមញ្ញញោមសើចរហូតឥឡូវឲ្យព្រះសង្ឃាភិរតតម្លើងរាជាគណៈថ្មីថ្មីសំដែងថ្លែងអំពីពាក្យថាកតញ្ញូតើកតញ្ញូនេះមានន័យសេចក្តីយ៉ាងណានោះក៏សូមរតនាព្រះដៃជប្រគុណភត្តបណ្ឌិតោផលវុធីអធិប្បាយរាយសេចក្តីឲ្យបាន15នាទីមិនឲ្យលើសមិនឲ្យខ្វះសូមរតនាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពស់ខ្ពស់នៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាក្រាបថ្វាយបង្គំនមស្ការចំពោះសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះរាជាគណៈមន្ត្រីសង្ឃគ្រប់គ្រប់ព្រះអង្គទូទាំងពុទ្ធសាសនបណ្ឌលដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះចារិកាវត្តនុនមនីរាមហើយវត្តហានព្រះគ្រូសោតស្ដាំឆ្វេងព្រះមន្ត្រីសង្ឃគ្រប់គ្រប់ព្រះអង្គដែលមានព្រះទ័យអនុគ្រោះអនុញ្ញាតផ្ដល់នៅទីកន្លែងសាលាធម្មសភាមកដល់សមាគមធម្មកថាកម្ពុជាដើម្បីបានប្រពកម្មវិធីបុណ្យវេលាកាសនេះខ្ញុំបកាណាគ្រប់គ្រប់ព្រះអង្គសូមសម្ដែងនៅការគោរពដឹងគុណចំពោះព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គដោយសេចក្តីជ្រះថ្លាជាទីបំផុតសូមក្រាបថ្វាយបង្គំព្រះមហាថេរៈគ្រប់គ្រប់ព្រះអង្គមានប្រវត្តិមានលោកក្រែធម្មាសនៈរាប់អានចំពោះព្រះគម្ចាស់គ្រប់គ្រប់ព្រះអង្គជាសមាជិកនៃសមាគមធម្មកថាកម្ពុជាដែលមានប្រវត្តិមានវិរិកាសនេះចម្រើនតដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានជើញចូលរួមយ៉ាងច្រើនកោះកោហើយដោយនឹកស្មានមិនដល់ថាញាតិញោមនឹងបានជើញមកច្រើនបែបនេះហើយក៏ក្នុងកម្មវិធីនេះសម្រាប់ពុទ្ធបរិស័ទដែលបានជើញមកពីពេលព្រឹកក៏បានចាត់ចែងចង្ហាន់បណ្ឌបាទប្រគេនប្រសង់គ្រប់គ្រប់ព្រះអង្គនៅនឹងវត្តនុនមនីរាមហើយវត្តថានេះរហូតបានប្រពខិតនមស្ការប្រតនៈត្រៃសមាទានសិលរហូតបានស្ដាប់នៅធម្មកថារបស់ព្រះអង្គគ្រូព្រះប្រធានព្រះអង្គគ្រូព្រះវជិរបញ្ញោសានសុជានឹងបានមកស្ដាប់ធម្មសាកាឆាសន្តនីបធរតេតិនទៅនឹងសមាគមធម្មកថាកម្ពុជាហើយក៏ជ្រះថ្លារីករាយជាមួយនឹងពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាជួយឧបត្ថម្ភគាំពារដល់សកម្មភាពរបស់សមាគមធម្មកថាកម្ពុជាកន្លងមកដែលមានញាតិញោមគាត់ចូលតាមសទ្ធាច្រើនហើយនឹងញាតិញោមដែលចូលជាប្រចាំខែមានបងស្រីផានម៉ូលីដាបងស្រីបញ្ញតិដា
ឯញោមឲ្យជាលីនៅកំពង់ចាមអត់អញ្ជើញមកទេនៅបងស្រីដងស្រីមុំនៅខាងមុខនេះគឺគាត់ជួយប្រចាំខែនៅផ្នែកខាងអាត្មាហើយផ្នែកខាងព្រះអង្គគ្រូពោពិសិដ្ឋញាតិញោមនៅសហរដ្ឋអាមេរិកនោះច្រើនណាស់អ្នកជួយឧបត្ថម្ភអ្នកនៅសហរដ្ឋអាមេរិកដែលជួយសមាគមតាមរយៈព្រះអង្គគ្រូពោពិសិដ្ឋព្រោះអាត្មាខាងហេរញ្ញិកគឺអ្នកកាន់លុយឬក៏គេហៅលោកមុខលុយឥឡូវហ្នឹងវាមុខលុយមែនញាតិញោមឲ្យកាន់បច្ច័យមកសម្ដៅផិនវុទ្ធីគេហៅលោកមុខលុយឥឡូវមើល4អង្គហ្នឹងថានៅមុខអង្គណាបច្ច័យច្រើនជាងគេនេះផិនវុទ្ធីនេះចូលសមាគមក៏មកផិនវុទ្ធីកសាងក៏ផិនវុទ្ធីចង្ហាន់លោកវត្តប្រាសាទក៏ផិនវុទ្ធីហើយសក្រីខាងលិចនោះអត់ទេណអង្គុយមួយថ្ងៃអត់ទាន់មានឃើញញោមណាប្រគេនទេណាឲ្យអត់ស្លាស់ចឹងចោះបើលោកសក្រីអាត្មាចារិកាសក្រីសក្រីអត់ត្រាចៅអតិកាមិនមានត្រាបើសក្រីគឺមានអត់មានសិទ្ធដេញចៅអតិកាទេតែចារិកាមានសិទ្ធវាយត្រាបដិញសក្រីចេញអានេះវាស្មើនឹងមិនដែលប្តីបដិញប្រពន្ធចេញពីផ្ទះទេមានតែប្រពន្ធទេបរិញប្តីចេញពីផ្ទះមែនទេញោមណោះក៏វាស្មើអញ្ចឹងឯងណាហើយសុំទោសហើយអត់មានរឿងអីអួតគេទេពិសេសរឿងឈឺអត់បានអួតរឿងឈឺគេទេណាលោកអួតដល់រឿងឈឺហើយដើរបបួលគេបបួលឯងឲ្យឈឺជាមួយណាសុំទោសហើយមុនឈឺតឯងឈឺមកអាយុក៏ចេះតែឈឺទៅណាកាលណាអត់ចេះឈឺទេហើយអង្គណាខ្លះចង់ឈឺជាមួយលោកសុំអញ្ជើញមុនមកតចោះឈ្មោះទៅញាតិញោមហ្នឹងចោះឈ្មោះឈឺមួយលោកបើផិនវុទ្ធីសុំទោសឲ្យមិនបានឈឺជាមួយទេណាមកឈឺវេទនាអូអាត្មាបើសិនឲ្យឈឺប្រហែលតលោកចេះអាត្មាលោកទឹកផ្ទាល់សម្រាប់គួនងាប់បាត់ទៅហើយមិនទៅនៅទៅឥឡូវទេបាទណាឥឡូវនេះសុំញាតិញោមទាំងអស់គ្នាងាកមករកខ្លឹមសារនៃពធណាញោមណាបាទ4អង្គហ្នឹងលើកពីអីបាញ់មិញសច្ចខន្តីកតញ្ញូណាទាំង3ពាក្យនេះគឺជាអ្វីរបស់សមាគមគឺនិមិត្តសញ្ញានោះរូបស្គរគឺជាបាវចនាអញ្ចឹងណាដែលព្រះអង្គគ្រូពោពិសិដ្ឋលើកឡើងថាជាមេពាក្យណាជាខាងដើមនៃពាក្យឬក៏ថាជាពាក្យគោលរបស់សមាគមដែលបង្ហាញអំពីស្មារតីរបស់សមាជិកគ្រប់ព្រះអង្គតើសមាគមនេះគឺថាមានពាក្យទាំង3ហ្នឹងសច្ចៈភាពពិតត្រង់នឹងគ្នាមិនក្បត់គ្នាណាទាំងទីចំពោះមុខទាំងទីកម្បាំងមុខនៃសមាជិកទាំងអស់ខន្តីគឺត្រូវអត់ធ្មន់អត់ទ្រាំទាំងអស់គ្នាព្រោះធ្វើការងារក្នុងសមាគមគឺជាការងារដែលរួមគ្នាអញ្ចឹងវាអាចមានណាប៉ះពាល់អារម្មណ៍គ្នាណាភាពមិនសบายចិត្តដាក់គ្នាអីបន្តិចទៅឬការងារវាមានលើសខ្វះគ្នាអញ្ចឹងទៅណាហើយការងារវាហត់វានឿយដល់អត់មានប្រាក់ខែណាឃើញអង្គខ្លះសត្វប្រធានហិរញ្ញអង្គខ្លះអនុប្រធានអង្គខ្លះជាប្រធានសបផ្សាយសួរទៅបានប្រាក់ខែមកនោះវិសមាគមនោះអត់មានទេណាឃើញព្រះអង្គនៅខាងសពផ្សាយព្រះអង្គខាងបច្ចេកទេសរៀបចំឆ្វាត់ឆ្វាយស្លាយផងអីផងតិចថាមួយខែបាន2សេនអីពីសមាគមចុះអត់ទេណាអញ្ចឹងទាំងនេះគឺជាស្មារតីដែលអមទៅដោយភាពអត់ធ្មត់មកជាមួយគ្នាហើយទី3នេះមកវេនអាត្មាណាគឺស្មារតីដឹងគុណអាយ៉ាសមាគមមិនជាពាក់គុណណាគេដែរមកដឹងគុណស្អីគេសមាគមហ្នឹងមើលញាតិញោមរកកន្លែងសមាគមជាពាក់គុណមើលរកឃើញទេជាមួយម្ដាយជាមួយឪពុករបស់យើងបើយើងមិនសម្លឹងឃើញគុណរបស់គាត់ក៏មិនព្រមហត់នឿយទៅបំរើមើលថែទាំចិញ្ចឹមលោកដែរមែនទេតោះអញ្ចឹងរូបរាងសមាគមឬក៏ការងាររួមគ្នារបស់សមាគមគឺធ្វើទៅដើម្បីតបគុណមួយព្រោះយើងវាមានចំណាយក្នុងការជពាក់គុណបើយើងជាកូនរបស់បរិះណាស្ត្រីណាយើងរមែងជពាក់គុណបរិះនោះស្ត្រីនោះ
បុគ្គលណាមួយប្រុសក្តីស្រីក្តីធ្លាប់ធ្វើអំពើល្អមកលើយើងដោយប្រការណាមួយយើងជំពាក់គុណអ្នកនោះឬក៏យើងរស់នៅក្រោមរដ្ឋអំណាចការគ្រប់គ្រងរបស់ព្រះរាជាអង្គណាឬរបស់ថ្នាក់ដឹកនាំណាយើងជំពាក់គុណព្រះរាជាអង្គនោះឬថ្នាក់ដឹកនាំនោះយើងកើតជាជនជាតិណាជាឈាមជ័រអ្វីក៏យើងឈ្មោះថាជាអ្នកជំពាក់គុណនៅឈាមជ័រជាតិនោះដែរយើងកើតនៅក្នុងសាសនាណាដែលយើងយកគោរពបូជាក៏យើងជំពាក់គុណសាសនានោះដែរមិនចឹងខ្ញុំណាបាទអញ្ចឹងរូបយើងម្នាក់ហ្នឹងដែរយើងជំពាក់គុណហ្នឹងគឺជំពាក់គុណម្ដាយឪពុកហ្នឹងផងជំពាក់គុណព្រះមហាក្សត្រជំពាក់គុណថ្នាក់ដឹកនាំហ្នឹងផងជំពាក់គុណអ្នកណាជំពាក់គុណគ្រូបង្រៀនអ្នកបង្ហាត់អ្នកពន្យល់ហ្នឹងផងជំពាក់គុណអ្នកណាទៀតជំពាក់គុណសាសនាឃើញទេញោមតើអញ្ចឹងយើងម្នាក់ហ្នឹងជំពាក់គុណគេច្រើនណាស់ឥឡូវយើងអត់និយាយរឿងជំពាក់គុណម្ដាយឪពុកញាតិមិត្តបងប្អូនដែលគេធ្លាប់ជួយយើងឯងគឺយើងនិយាយពីការជំពាក់គុណលើជាតិហើយនិងសាសនាណែកន្លែងដែលយើងត្រូវដឹងហើយក៏ជាស្មារតីទី3របស់សមាគមធម្មកថាកម្ពុជាដែលខំធ្វើមកនេះមួយអង្គមួយអង្គលះបង់ទាំងពេលវេលាលះបង់ទាំងគំនិតហើយញោមដឹងឯប្រវត្តិ3-4អង្គនេះគ្មានអង្គណាមួយទំនេរទេគ្មានអង្គណាមួយឆាន់ហើយសឹងសឹងហើយឆាន់ឆាន់ហើយសឹងទេញោមដឹងឯងយកកូនគេមកចិញ្ចឹមរាប់រយនេះគ្មានអង្គណាមួយទំនេរទេប៉ុន្តែហេតុអីបានខំព្រះអង្គគ្រប់អង្គគ្រប់អង្គនោះទាំងព្រះអង្គកាំងកាមេរ៉ាព្រះអង្គកាន់កុំព្យូទ័រព្រះអង្គនៅកាត់បច្ច័យសុទ្ធតែជាសមាជិករបស់សមាគមគ្រប់អង្គសតរវល់ហ៎ហើយមិនមែននៅចិត្តទេលោកគ្រូច័ន្ទសុជននៅបទីមានជ័យដោយព្រះអង្គឯងសវណ្ណនេះនៅបាត់ដំបងនោះហើយមកនឹង3-4ថ្ងៃហ៎មករៀបចំនេះរៀបចំនោះគ្រប់បែបយ៉ាងទាំងអស់ព្រះអង្គសុខផេនព្រះអង្គហែមហ៊ីព្រះអង្គសុខាអីថនសវណ្ណឲ្យសតតអ្នករវល់ទាំងអស់អត់មានអង្គណាមួយទំនេរទេប៉ុន្តែហេតុអីបានជាគ្រប់គ្នានេះមកឈរលើគោលចំហលើស្មារតីតែមួយអារឿងគោលចំហរឿងស្មារតីនេះកំបាច់យកទៅប្រៀបធៀបហីស្រុកខ្មែរធម្មកថាច្រើនណាល្បីក្នុងសង្គមតាមវត្ថុក៏ដោយតាម Facebook ក៏ដោយដូចមិនមែនតែលោកគ្រូសានសជាដូចមិនមែនតែលោកគ្រូពោពិសិដ្ឋមិនមែនតែលោកគ្រូជួនកកដាផិនវុធីលោកគ្រូចាំសជនហ្នឹងទេច្រើនណាស់ចាស់ហេតុអីក៏ឃើញមុខប៉ុណ្ណឹងបានជាឃើញមុខប៉ុណ្ណឹងមកពីមានតែប៉ុណ្ណឹងដែលមានមុខច្បាស់ហត់ប៉ុណ្ណឹងព្រោះញាតញោមសួរអាត្មាឈើណាចុះលោកគ្រូអង្គនេះលោកគ្រូអង្គនោះល្បីដែរធម្មកថាដែរមិនក៏មិនឃើញមុខថាមកពីលោកអត់មកមិនឃើញមុខចុះមិនក៏មានមុខតែប៉ុណ្ណឹងថាបានជាមានមុខតែប៉ុណ្ណឹងមកពីតែមុខប៉ុណ្ណឹងដែរមកហ่าឥឡូវបើមកប៉ុណ្ណឹងអង្គនេះមុខប៉ុណ្ណឹងឯងខ្ញុំឯងចង់ទៅឃើញមុខអង្គណាទៀតចង់ឃើញលោកគ្រូផ្សេងដែលគេអត់មកចង់ឃើញទៅកត់លោកទៅតេណាត់លោកទៅតោះនឹងមកពីញាតញោមឯងអ្នកនិយាយតោះចុះហេតុអីបានគេមកតែដឹងហេតុអីទៅសួរលោកទៅតែមិនសួរអាត្មាដែរនេះបើសួរថាហេតុអីបានជាគ្រប់អង្គមកធ្វើអញ្ចឹងជាមួយគ្នាបើមួយនៅនេះមួយនៅនោះរតតតាយនេះហេតុអីបានជាមកជាមួយគ្នាថាមកពីឆន្ទៈដូចគ្នាឃើញទាំងលោកគ្រូធំអីអីហ្នឹងលើកពីឆន្ទៈហ្នឹងមិនអញ្ចឹងមកពីស្មារតីដូចគ្នាមកពីវត្ថុបំណងដូចគ្នាមកពីទឹកចិត្តអធិស្ស្រ័យប្រហាក់ប្រហែលគ្នាបានរស់នៅជាមួយគ្នាបានគ្រាន់បើជាងប្តីប្រពន្ធខ្លះណាប្តីប្រពន្ធខ្លះតែពីរនាក់ទេសាមគ្គីគ្នាអត់បានទាស់គ្នាព្រឹកទាស់គ្នាល្ងាចឈ្មោះគ្នាជេរគ្នាតែក្រុមសមាគមធម្មកថា20 30 40អង្គនេះមិនដែលចេះទាស់គ្នាខ្លាំងជាងញាតញោមអ
អូនឹងបើមានប្រពន្ធគ្រប់អង្គវិញបែបចេះស្រឡាញ់ប្រពន្ធងាប់ហ្នឹងព្រោះចេះយល់គ្នាមិនចឹងញោមបាទអូសំនាងហើយមនុស្សស្រីបានប្តីចេះយល់ចិត្តហ៎បាទច្រើនហ្នឹងបានតែអ្នកមិនយល់ចិត្តហ៎ស្គាល់គ្នាដបងហៅសិតថាបងអស់ស្គាល់គ្នាដបងហៅពូស្គាល់គ្នាយូរយូរហៅបងកូនដបងឪវាពេលឆ្លោះគ្នាអាកាចាស់ហើយនោះចឹងដែរស្គាល់គ្នាដបងចែពេលបានស្នេហ៍អូនពេលបានកូនម៉ាក់វាពេលឆ្លោះគ្នាវត្តសាមីហេកទៀវបាទឃើញទេប្តីប្រពន្ធតែពីរនាក់រកកន្លែងសាមគ្គីគ្នាមិនឃើញពេលខ្លះថ្មព្រះអង្គជួនកកដាបើប្របាក់និយាយរឿងប្តីប្រពន្ធមកដូចខ្មាស់គេមុខអាត្មាប៉ុណ្ណឹងហើយបានប្តីមុខអញ្ចឹងប៉ុន្តែដល់មើលសកម្មភាពហ្នឹងក៏សំញាតញោមថាមែនវាមើលអាភិបស្និទ្ធស្នាលមិនដែលចេះទាស់ចេះល្អថាអីគ្នាបាទបាទថាប្តីប្រពន្ធនឹងចង់អៀនអាត្មាអៀនមែនទេមែនខ្មាស់ចង់វីចង់លោតទឹកម្លាប់ខ្លួនអូបើស្រីមែនតែនវិញអត់យកសុតញោមមុខចឹងបាទមុខចឹងអត់យកសុតសុំទោសហើយសុកចិត្តទៅបួសភ្នំសំពៅធ្វើដូនជីមួយជីវិតអាហ្នឹងបើស្រីមែនតែនបើដល់យើងប្រុសដូចគ្នាញាតញោមបង្អាប់ចេះបង្អាប់ទៅហើយញឹមញាមញឹមញាមចឹងទៅតែបើមែនតែនគ្មានចងកជើងងាប់បាត់ឡើយណាតើនឹងស្មារតីរួមគ្នាសាមគ្គីគ្នានឹងឯងលោកនេនវត្តអាត្មាគេថាអង្គណាគេតែងកំណាបលោកតូចតូចទៅពង្រៀនយូរចេះទៀតលោកចេះលោកតូចតូចអាយុ3 4 10គេថាអង្គណាត្រូវការចេះទេសចង់ចេះទេសទៅលោកគ្រូកកដាចង់បានដុល្លារទៅលោកគ្រូផិនវុធីហើយបើចង់បានមីទៅលោកគ្រូម៉ៅហើយបើចង់បានផ្ដៅទៅលោកគ្រូសែនព្រោះអាត្មាមានក្រុមនឹងលោកគ្រូកកដាគេខាងទេសចឹងអង្គណាគេចេះទេសទៅរកលោកគ្រូកកដាហើយអាត្មាកាន់លុយលុយវត្តលុយស្អីស្អីនៅលើអាត្មាទាំងអស់គេហៅមុខលុយហ៎បើលោកនេនតិចតិចគេទៅសុំទិញភេសជ្ជៈទិញអីគេថាត្រូវការដុល្លារទៅលោកគ្រូផិនវុធីហើយបើត្រូវការមីទៅលោកគ្រូម៉ៅគ្រូម៉ៅហ្នឹងលោកកាន់សោឃ្លាំងអូមីស្អីស្អីនៅលើលោកទាំងអស់ហើយបើចង់បានផ្ដៅទៅលោកគ្រូសែនហ្នឹងវិន័យធបាទវិន័យធរវត្តអញ្ចឹងបានកូនចៅនេះគេចេះមកវៀតណាមគេតែងកំណាមហើយគេដើរសូលគេដើរសូលគេថាចង់ចេះទេសទៅលោកគ្រូកកដាចង់ចេះបានដុល្លារទៅលោកគ្រូផិនវុធីចង់បានមីទៅលោកគ្រូម៉ៅចង់បានប្រៅទៅលោកគ្រូសែនអាហ្នឹងលោកវត្តអាត្មាគេចេះបោះគេហ្នឹងឥឡូវយើងវិលណាមករស្មារតីដឹងគុណវិញស្មារតីដឹងគុណគឺថាគ្រប់ព្រះអង្គនេះដឹងគុណជាតិដឹងគុណសាសនាមិនចឹងញោមព្រោះយើងនេះគឺជាសមាជិករបស់ជាតិជាសមាជិករបស់ប្រទេសជាសមាជិកនៃពលរដ្ឋខ្មែរហើយក៏ជាសមាជិកនៃពុទ្ធសាសនាដែរបាទដែលយើងត្រូវបង្កើតរួបរួមគ្នាជាក្រុមហើយដោយមាននៅថ្លុងមួយឈរលើស្មារតីសច្ចៈខន្តីកតញ្ញូនេះដោយអនុវត្តទៅតាមទស្សនវិស័យដើម្បីសម្រេចនៅគោលដៅឃើញទេគឺវាត្រូវមានស្មារតីសច្ចៈខន្តីនិងកតញ្ញូការដឹងគុណនឹងទៅចំពោះជាតិរបស់យើងត្រូវដឹងគុណព្រោះថាយើងជាឈាមជ័រនៃជនជាតិខ្មែរមិនចឹងដែលយើងត្រូវធ្វើហេតុឯណានេះមួយឲ្យបានទៅជាប្រយោជន៍ចំពោះសង្គមជាតិរបស់យើងការជួយមនុស្សជួយសង្គ្រោះឬក៏ជាការចូលរួមចំណែកអប់រំក្រមសីលធម៌អប់រំសុជីវធម៌ចរិយាធម៌ដល់មនុស្សឲ្យផុតពីអបាយមុខលបែងគ្រឿងញៀនសពគ្រប់បែបយ៉ាងទាំងអស់នឹងហើយគឺជាសកម្មភាពជួយសង្គមជាតិលើស្មារតីដឹងគុណជាតិមិនចឹងញោមតើលើស្មារតីដឹងគុណជាតិដែលជាបាវចនាទី3នៃសមាគមមួយទៀតជួយសាសនាជួយសាសនាតាមរយៈនៃការអប់រំការបណ្ដោះបណ្ដាលពាក្យខ្មែរមួយលោកថាបើជួយខ្លួនឯងជួយដល់ខន្តីជួយអ្នកដតីជួយដោយមេត្តាបើសិនជាសង្គ្រោះជាតិត្រូវសង្គ្រោះដោយការសិក្សាជួយសាសនាដោយការបដិបត្តិស្ដាប់បានទេញោមជួយខ្លួនឯងជួយដោយ
មកថាថាតាមក្រោយលោកណាជួយជាតិជួយដោយអសំទោសជួយខ្លួនឯងជួយដោយខន្តីជួយអ្នកដតីជួយដោយមេត្តាជួយជាតិជួយដោយការសិក្សាជួយសាសនាដោយការបដិបត្តិអញ្ចឹងយើងជួយខ្លួនឯងគឺយើងមានធម៌ខន្តីដោយព្រះអង្គគ្រូអនុប្រធានទី1ផងទី2ផងលើកឡើងហ្នឹងគឺដោយខន្តីឈ្មោះតែជួយខ្លួនឯងបើខន្តីមិនបានទេដូចយកភ្លើងគប់មកដុតខ្លួនឯងអញ្ចឹងជួយអ្នកដតីជួយដោយធម៌មេត្តាណែធម៌មេត្តាក៏ជាចំណែកមួយជាស្មារតីរបស់សមាគមព្រោះឃើញប្រជាពលរដ្ឋខ្មែរមួយចំនួនស្ថិតនៅក្នុងភាពអសិលធម៌លបែងគ្រឿងញៀនឬកិច្ចសាលារៀនអីចឹងទៅដែលទាំងនោះគឺជាសសរទ្រូងរបស់ប្រទេសជាតិអញ្ចឹងយើងឃើញខ្លាចហួសពេលនៅក្នុងការអប់រំនាំគ្នាបង្កើតសកម្មភាពការងារអប់រំតាមវិទ្យាល័យសាលាផ្សេងផ្សេងគេគឺយើងនឹងឯងដើរក្នុងទួលនទីដឹងគុណជាតិជួយជាតិបើមិនមែនជាការជួយមនុស្សម្នាក់ឬក៏មួយគ្រួសារទេគឺការជួយមនុស្សបានឲ្យផុតពីភាពល្ងង់ខ្លៅឲ្យផុតអំពីភាពអសិលធម៌ឬក៏ឲ្យផុតអំពីភាពប្រព្រឹត្តអបាយមុខគ្រឿងញៀនជាដើមនឹងឯងឈ្មោះថាជាការងារជួយជាតិណាញោមណាបើយើងអត់មានទេជាតិលងទឹកឲ្យរជាតិទៅស្រង់មែនទេមិនមែនទៅស្រង់ឲ្យព្រោះឈ្មោះថាជាតិគឺការរួមទាំងការរស់នៅទាំងជីវភាពទាំងចំនួនប្រជាជននិងចំណេះដឹងនឹងឯងដែលហៅថាជាតិឬក៏ហៅថាសង្គមមកមួយទៀតគឺជួយជាតិដោយការសិក្សាហ្នឹងគឺយើងបង្ហាត់បង្រៀនមនុស្សឲ្យយល់ដឹងអំពីក្រមសីលធម៌សុជីវធម៌ចរិយាធម៌ក្នុងការរស់នៅក្នុងប្រទេសជាតិរបស់យើងជួយសាសនាដោយការបដិបត្តិគឺសមាគមធម្មកថាកម្ពុជានេះបានបង្កើតកម្មវិធីអប់រំតាមសាលាវិទ្យាល័យអនុវិទ្យាល័យបឋមសិក្សានៃសាលាពុទ្ធិកសិក្សានឹងមានបើកវគ្គបណ្ដុះបណ្ដាលក្រមសីលធម៌របស់អ្នកបួសអីជាញឹកជាញយពីមុនមកបាទនេះគឺសតសង្ឃតែជាគោលជំហរដឹងគុណសាសនាឃើញទេញោមទាំងអស់ហ្នឹងសតតែធ្វើដើម្បីដឹងគុណសាសនាបានចូលមកសាងភ្នួសក៏ដោយសារគុណរបស់សាសនាមកដឹងខុសដឹងត្រូវបន់បាបឃើញទេក៏ដោយសារគុណសាសនាញាតញោមទាំងអស់គ្នានឹងដែរគឺយើងសតតែដឹងគុណសាសនាបើគំតែមានប្រពុតសាសនាក៏មិនដឹងថាអ្វីទៅបន់អ្វីទៅបាបអ្វីទៅគុណទោសអាក្រក់ល្អសខ្មៅអត់ដឹងអ្វីទៅធរក៏ខ្ញុំអត់ដឹងដែរមែនទេខ្ញុំនៅពេលដែលយើងសម្លឹងឃើញអំពីគុណរបស់សាសនាការលះបង់របស់យើងគឺអត់មានច្រើនទេក៏អត់ច្រើនទេទាំងកម្លាំងកាយកម្លាំងចិត្តធនធានក៏អត់ច្រើនដែរអ្វីដែលយើងធ្វើគឺដើម្បីតបគុណដល់សាសនាដូចជាអាណាថាបណ្ឌិតកសែថៃអាណាថាបណ្ឌិតកសែថៃដែលលោកធ្វើក្នុងពុទ្ធសាសនាកសាងវត្តចេតពុនអស់ប្រាក់54កោតដាក់បាតប្រសង់មួយថ្ងៃ2000អង្គផ្គត់ផ្គង់ទីខោសាងក្នុងវត្តរហូតអស់ទ្រព្យអស់សម្បត្តិក៏នៅតែគាត់ថាគាត់មិនច្រើនទេប៉ុណ្ណឹងអត់ច្រើនទេអ្វីដែលគាត់ធ្វើគឺធ្វើដើម្បីសងគុណសាសនាដែលសាសនានាំឲ្យគាត់បានមគ្គបានផលមិនចឹងខ្ញុំបើសិនជាគាត់កើតមកមានតែទ្រព្យសម្បត្តិតែអត់មានសាសនាក៏មិនដឹងមានប្រយោជន៍អីដែរសម្រាប់តែស្លាប់ហើយចោលទៅវិញនឹងឯងអញ្ចឹងញោមនឹងដូចគ្នាដែលយើងបានមកប្រកាសខ្លួនជាឧបាសកជាឧបាសិកាយាយជីតាជីសុទ្ធតែដោយសារគុណសាសនាលោកម្ចាស់គ្រប់អង្គដែលបានសាងភ្នួសក្នុងសាសនាជាភិក្ខុជាសាមណេរគោរពប្រតិបត្តិតាមព្រះមច្ឆរិយធម៌សុទ្ធតែបានដោយគុណសាសនាអញ្ចឹងអ្វីដែលយើងធ្វើដោយរួមគ្នានេះគឺជាការតបគុណដល់សាសនាវិញណាញោមណាញាតញោមក៏ដូចគ្នាអ្វីដែលយើងធ្វើគឺដោយតបគុណសាសនាដោយការប្រតិបត្តិសម្រាប់សាសនាខ្លះបែកចែកទ្រព្យសម្បត្តិធនធានខ្លះចឹងទៅព្រះអង្គគ្រប់អង្គប្រឹងប្រែងកម្លាំងកាយចិត្តលះបង់ពេលវេលាដោយសុឆន្ទៈរបស់ខ្លួនដើម្បីធ្វើឲ្យសមាគមនឹងឯងប្រព្រឹត្តទៅមុខបានទៅជាប្រយោជន៍ណាក្នុងស្មារតីដឹងគុណជាផងដឹងគុណសាសនាផងអនុមោទនា
ខ្ញុំបកណាអាត្មាភាពចូលរួមមានប្រមាណប៉ុណ្ណេះលើកលោះខ្វះខាតសូមព្រះអង្គគ្រូព្រះមហាថាយព្រះអង្គបំពេញបន្ថែមសូមនិមន្តជ្រាបសូមអនុមោទនាចាប់ហើយញោមក៏ចុងក្រោយប្រកាសអានិសង្ឃនិងលទ្ធផលថ្ងៃនេះក៏ហួសពីការរំពឹងទុកដែលញាតិញោមអញ្ជើញមកច្រើនកុះកបងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាអំពីបាវចនានៃសមាគមធម្មកថាកម្ពុជាដែលមានពាក្យថាសច្ចៈខន្តីកតញ្ញូជាគោលពាក្យជាមេពាក្យនៃសមាគមធម្មកថាកម្ពុជាក្នុងសង្គមណាណាក៏ដោយឲ្យតែមានធម៌ទាំង3នេះរមែងរីកចម្រើននៅក្នុងសង្គមនោះនោះទោះបីជាស្រុកណាប្រទេសណាភូមិណាក៏ដោយឲ្យតែមានសច្ចៈខន្តីកតញ្ញូនៅទីនោះភាពរីកចម្រើនរុងរឿងរមែងមាននៅទីនោះព្រោះសច្ចៈរមែងកំចាត់បង់នៅលោភៈឯខន្តីរមែងកំចាត់បង់នៅទោសៈកតញ្ញូរមែងកំចាត់បង់នៅមោហៈដូចជាមានសម្ដែងក្នុងជាដកនិយាយពីរឿងមេគោកូនគោនិងខ្លាបានកាន់នៅសច្ចៈខន្តីកតញ្ញូទីបំផុតព្រះអិនក៏បានចុះមកដើម្បីប្រសិទ្ធិពរជ័យដល់សត្វទាំង3និងបានប្រទេសឋានទៅកើតទីដ៏ខ្ពង់ខ្ពស់រស់នៅជាទេវបុត្រទេពធីតាដោយអានុភាពនៃសច្ចៈខន្តីកតញ្ញូទេពអិនក៏បានមាននៅបន្ទូលថាណដ្ឋិសច្ចៈសមੰបញ្ញੰណដ្ឋិខន្តិសមੰសច្ចੰកតញ្ញូតាសមੰខន្តិណដ្ឋិតេវិធាំងឧត្តមੰវរੰមានន័យថាបនមិនស្មើនឹងសច្ចៈធរសច្ចៈធម៌មិនស្មើនឹងខន្តិធម៌ខន្តិធម៌មិនស្មើនឹងកតញ្ញូតាធម៌ធម៌ទាំង3នេះជាធម៌ប្រសើរវិសេសបំផុតក្នុងលោកអញ្ចឹងព្រះអង្គក៏បានទៅសើថាធម៌សច្ចៈខន្តិកតញ្ញូនេះជាធម៌ប្រសើរខ្ពងខ្ពស់វិសេសផុតលោកដែលហៅថាត្រៃកោតធម៌ជាធម៌កំពូលនៃលោកឬក៏ហៅថាឧត្តមវរៈធម៌ជាធម៌ដ៏ដំដំខ្ពងខ្ពស់បំផុតឬក៏ហៅថាប្រធានធម៌ធម៌ជាប្រធាននៃលោកនេះគឺសច្ចៈខន្តីកតញ្ញូនោះឥឡូវវេលាគ្រានេះព្រះសូរិយាក៏បានអស់ស្ដង់គុតរលត់ប្រសោសែងទៅហើយដែរនៅឡើយតែនៅក្នុងឧបដ្ឋានសាលានេះក៏ស្រឡះខ្លះហើយដែរញាតិញោមខ្លះក៏អញ្ជើញទៅក្រៅហើយអញ្ចឹងក៏បញ្ចប់ត្រឹមនេះទៅចុះញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រកាសលទ្ធផលបន្តិចឲ្យដឹងថាបុណ្យខួបសមាគមឆ្នាំនេះគឺបានបច្ច័យសម្រាប់តម្កល់ទុកសមាគមនឹងប្រមាណឆ្នាំទៅបានប្រមាណឆ្នាំទៅអត់ចាំទេឆ្នាំទៅជាង4លានអូឆ្នាំទៅជាង4លានអូញាតិញោមមកចាំមើលឆ្នាំហ្នឹងបានប្រមាណណាញោមហើយប្រៀបធៀបឲ្យដល់ឆ្នាំក្រោយទៀតបានប្រមាណឆ្នាំក្រោយធ្វើទៀតណាបាទឆ្នាំក្រោយបានប្រមាណហើយក៏សូមថ្លែងនៅកតញ្ញូកតវិទីតាធរចំពោះញាតិញោមដែលបានឧបត្ថម្ភសមាគមធម្មកថាកម្ពុជាជាពិសេសសូមចូលរួមអនុមោទនាជ្រះថ្លាចំពោះបងស្រីជំទាវផានម៉ូនីដាដែលបានឧបត្ថម្ភសមាគមធម្មកម្ពុជាក្នុងមួយឆ្នាំ1000ដុល្លារផងដែរសូមអនុមោទនាសាធុមួយបានយកខ្ញុំច្រើនពេកបាទហើយញាតិញោមដែលបានឧបត្ថម្ភប្រចាំខែផ្សេងផ្សេងហើយថ្ងៃនេះដែរក៏មានញាតិញោមផ្ញើមកតាមរយៈព្រះអង្គច័ន្ទសជុន
ឧបាសិកាកើតសុភាព50ដុល្លារបាសិកាខុងជេនី200ដុល្លារបាសិកាឡាវដាវី200ដុល្លារបាសិកាអ្នកខេតព្រៃវែង100អឺរ៉ូនិងបាសិកាណាទេអ្នកខេតព្រៃវែងបើនៅបារាំងណាណាហ្នឹងហើយហ្នឹងក៏ចូលរួមជ្រះថ្លាផងដែរអនុមោទនាអនុមោទនាចុងក្រោយបងបច្ច័យថ្ងៃនេះគឺបាននាំមកពីអាមេរិកខ្ញុំប្រកាសនាមអាត្មាភាពយកមកពីអាមេរិក4000ដុល្លារហើយបើកុំអាលសាធុមកយ៉ាំចប់ហើយបច្ច័យដែលញាតិញោមចូលថ្ងៃនេះមិនអន់ទេ3052ដុល្លារនឹងបច្ច័យដុល្លារខាងក្រៅនឹងប្រាក់រៀល10លាន140000រៀលបងហើយបច្ច័យកាលអាត្មាប្រកាសនៅវត្តច្បារអំពៅនោះមកលានរៀលទៀតហើយថ្ងៃនេះធម្មទេសនាបាន2លានរៀលទៀតហើយធម្មកថាទាំង4ហ្នឹងចេះកេះថាចូលបន់ហ្នឹងឥឡូវចូលបន់2លានរៀលហ្នឹងទៀតអញ្ចឹងសរុបលទ្ធផលអូព្រះអង្គគ្រូហៅសខុននេះលោកប្អូនបញ្ញាវទីប៉ោហៅសខុនបាននិមន្តមកសូមអរប្រគុណ100ដុល្លារទៀតអញ្ចឹងគឺឡើងទៀតណាបើឡើងទៀតណាអញ្ចឹងគឺប្រាក់ដុល្លារបើប្រាក់ដុល្លារមានចំនួន7152ដុល្លារឯប្រាក់ខ្មែរមានចំនួន14មិន14 13 13លាន140000រៀលបងអញ្ចឹងឥឡូវសរុបជាប្រាក់ខ្មែរពលសមាគមយើងត្រូវការត្រួតត្រងថាជាខ្មែរចុះសរុបជាប្រាក់ខ្មែរមានចំនួន41លាន748000រៀលសូមអនុមោទនាខ្វះតែ8លានជាងទៀតបាន50លានបាទមិនបាយប៉ណ្ដឹងចាំចាំឆ្នាំក្រោយចាំថែមប៉ុន្តែទោះបីយ៉ាងណាក៏លទ្ធផលឆ្នាំមុននិងឆ្នាំនេះមិនដូចគ្នាឆ្នាំមុនគុណនឹង10ហ៎ញោមឆ្នាំមុនបាន14លានណាឆ្នាំនេះ41លានបាទសូមប្រម៉ែប្រមោប្រមុំផ្ដុំនៅកងការមហាកសលដែលកើតមានអំពីសទ្ធាទឹកចិត្តជ្រះថ្លាដល់បរិសុទ្ធរបស់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសនីឱកាសនេះសូមប្រគេននិងជូនពរក៏ដូចជាការប្រគេននិងជូនបុណ្យកុសលសូមឲ្យបានទទួលចំណែកបុណ្យស្មើស្មើអង្គស្មើស្មើគ្នាសូមអនុមោទនាសូមប្រសិទ្ធិពរជ័យសិរីបវរមហាប្រសើរដល់ប្រការណាញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់សូមបានសេចក្តីសុខដុមរមនាជាសះស្បើយលហើយលហើយចម្រុងចម្រើនការនៅភោគៈសម្បត្តិមានបំណងកងបត្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាអាយ៉ាងសង្ឃេបេនសមតានិទ្ធិតាព្រះធម៌ទេសនាដែលបានសម្ដែងថ្លែងជារបៀបសង្ឃធម្មទេសនាក្រែ5ដែលមាន4អង្គសម្ដែងផ្ទាល់និងមាន1អង្គសម្ដែងឡាយបន្តផ្ទាល់ពីប្រទេសអូស្ត្រាលីក៏សន្មតទៅចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំងបានស្ដាប់ទេសនាបញ្ញាភ្លើបានឃើញបុណ្យលើព្រះធម៌ពិតប្រអងវែងញែងឲ្យល្អន់ល្អិតមុតដូចកំបិតត្រោះត្រាយផ្លើទឹកដំព្រះធផ្អែមពុនពេកពីរងអាណែកឥតមងសើដឹកនាំសត្វលោកដើរបានត្រូវឆ្ពងទៅសំដែទីជ្រះខ្លាប្រាំងធរាំងហើយបំភ្លឺចិត្តប
รายเพียบโง่งัดออยพลื้อทลานอมกรานด้าเจ้งตีตุกขาจบดอยปัญญาเจียปรอเทียนแปลงสองแมงบวงเอ้ยเจียสายบนประกอบดาวอ้อยก้นโรคสมาขมีนแต่ทออดดอมคือเจียเย็นสรองสัตว์กระปรานพอดอันตรายอนุโมทนา